listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bi tiệp xáy vệt chiu a zì sáy. Nǐ chi càm bi tiệp xáyរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកសួស្តីលោកអ្នកនាងកញ្ញាជាទីមេត្រីពីរដ្ឋធានី Washington ខ្ញុំបាទតាំងសារ៉ាដាសូមស្វាគមន៍លោកអ្នកស្ដាប់ទាំងអស់យើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃសៅរ៍15កើតពេញបរមីខែផល្គុនឆ្នាំម្សាញ់បញ្ញស័កពុទ្ធសករាជ2557ត្រូវនៅថ្ងៃទី15ខែមីនាគ្រិស្តសករាជ2014ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃគ្រួសារជនជាប់ឃុំឃាំងទាំង21នាក់ទាមទារឲ្យតុលាការដោះលែងអ្នកទាំងនោះឲ្យមានសេរីភាពកម្មករសហភាពសហជីពកម្ពុជាអនុញ្ញាតឲ្យកម្មករចូលធ្វើការឡើងវិញនៅថ្ងៃសៅរ៍នេះទាហានថៃបាញ់សម្លាប់ពលរដ្ឋខ្មែរចំនួន15នាក់ឆ្លងដែនទៅកាប់ឈើក្រញូងក្នុងទឹកដីថៃពលរដ្ឋបិទផ្លូវតវ៉ាឲ្យក្រុមហ៊ុនចិនឈប់សាងសង់ទំនប់វារីអគ្គិសនីនៅតំបន់ស្ទឹងអារ៉ែងខេត្តកោះកុងរួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារ៉ាដាសូមជូនព័ត៌មានពិស្ដាក្រុមគ្រួសារជនរងគ្រោះនិងអ្នកជាប់ឃុំឃាំងទាំង21នាក់ដែលត្រូវចាប់ខ្លួននៅពេលសមត្ថកិច្ចរដ្ឋាភិបាលបង្ក្រាបកម្មករក្នុងអំឡុងពេលប្រមូលផ្ដុំទាមទារដំឡើងប្រាក់ខែគោល$160កាលពីដើមខែមករាបានសម្ដែងការបារម្ភជាខ្លាំងចំពោះស្ថានភាពរស់នៅរបស់អ្នកជាប់ឃុំទាំងនោះពួកគេស្នើឲ្យរដ្ឋាភិបាលដោះលែងពួកគេឲ្យមានសេរីភាពឡើងវិញលោកដែនយុទ្ធជារាយការណ៍គ្រួសារអ្នកជាប់ពន្ធនាគារចំនួន21នាក់និងគ្រួសារអ្នកស្លាប់ចំនួន4នាក់នៅព្រឹកថ្ងៃសុក្រទី14ខែមីនាបានមកជួបជុំគ្នានៅការិយាល័យសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យក្រុងភ្នំពេញលោករងឈុនប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យឲ្យដឹងថាការជួបជុំគ្នានេះក្រុមគ្រួសារជនរងគ្រោះបានលើកឡើងពីស្ថានភាពរបស់អ្នកជាប់ឃុំនិងបានស្នើដល់រដ្ឋាភិបាលព្រមទាំងតុលាការឲ្យដោះលែងអ្នកជាប់ឃុំទាំង21នាក់បន្ថែមលើនេះក្រុមគ្រួសារអ្នកជាប់ឃុំនិងអ្នកស្លាប់បានអំពាវនាវដល់តុលាការជាពិសេសរដ្ឋាភិបាលឲ្យដោះលែងសាច់ញាតិរបស់ខ្លួនឲ្យមានសេរីភាពវិញខ្ញុំសួរវាថាល្មិចបានកូនឯងចេះឈឺទ្រូងឈឺមែនតើថប់ដកដង្ហើមរួចទេវាថាមួយខែដំបូងខ្ញុំសួរទៅវាថាគេចងឡាបសេកហើយគេធាក់វាផ្ទុំដីហើយគេវាយលកជាតិនេះវាយឈឺតិចទៀតបើខ្ញុំឲ្យអង្គការជួយរកយុទ្ធធរឲ្យកូនខ្ញុំស្លាប់អត់មានឃើញដាក់សពផងយកដឹងដឹកដាក់ឡាននឹងដឹកទៅចោលនេះណាបាត់ទាំងថ្ងៃនោះបាត់មកមិត្តវាឃើញគេបាញ់ត្រូវដើមទ្រូងហើយគេសែងដាក់លើឡានហ៊ានវាមកលើកដាក់លើបោះលើឡានហ្មងអ្នកជាប់ពន្ធនាគារមក3ត្រពាំង ខ្លុងខេត្តកំពង់ចាមទាំង21នាក់ត្រូវសមត្ថកិច្ចរដ្ឋាភិបាលចាប់ខ្លួនកាលពីថ្ងៃទី2និងទី3ខែមករាឆ្នាំ2014ក្នុងអំឡុងពេលប្រមូលផ្ដុំគ្នាតវ៉ាទាមទារដំឡើងប្រាក់ខែគោលកម្មករ$160ក្នុងមួយខែបញ្ហានេះដែរលោកសំសុគង្គមេធាវីការពារក្តីលោកវ៉ុនពៅនិងជនរងគ្រោះផ្សេងទៀតបានឲ្យដឹងថាតុលាការគួរតែអនុញ្ញាតឲ្យកូនក្តីរបស់លោកបាននៅក្រៅមន្ទីរឃុំឃាំងដើម្បីព្យាបាលជំងឺលោកថាកូនក្តីរបស់លោកមួយចំនួនមានលោកវ៉ុនពៅជាដើមកំពុងមានជំងឺប្រចាំកាយធ្ងន់ធ្ងរលោកស្នើតុលាការពន្យាបើកសវនកម្មសំណុំរឿងក្តីនេះឲ្យបានឆាប់ជាការគុំគោលរបស់ពួកគាត់នេះគឺរយៈពេល3ខែជាងហើយពេលក្នុងនាមខ្ញុំមេធាវីហ្នឹងគឺចង់សំណពើឲ្យតុលាការកំពូលគួរតែដាក់ថ្ងៃសវនកម្មទៅក្នុងរឿងដែលគាត់សុំនៅក្រៅគុំរដ្ឋបាលបានឆាប់ហើយនឹងសាលាដំបូងរាជធានីភ្នំពេញនេះតែកម្មសិទ្ធិគួរតែបង្កើននឹងការសង្កេតធ្វើឲ្យបានឆាប់ដើម្បីចង់ដឹងថាធ្វើការចាប់កាន់គាត់នឹងវាត្រឹមត្រូវមិនត្រឹមត្រូវស្រដៀងគ្នាដែរលោកណៃវងដាប្រធានក្រុមមេធាវីសមាគមអាត60បានឲ្យដឹងដែរថាសង្គមស៊ីវិលជាច្រើនស្ថាប័នកំពុងផ្ដោតយកចិត្តទុកដាក់ធ្វើយ៉ាងណាពន្លឿនឲ្យតុលាការបើកសវនកម្មរឿងក្តីនេះនិងអនុញ្ញាតឲ្យអ្នកជាប់ឃុំទាំង24នាក់បាននៅក្រៅឃុំបណ្ដោះអាសន្នកំពុងរៀបចំលិខិតមួយទៅក្រសួងមហាផ្ទៃដើម្បីឲ្យមេដឹកនាំគុំស៊ីវិលហ្នឹងគាត់អាចទៅសួរសុខទុក្ខដល់អ្នកដែលជាប់ឃុំ21នាក់ហ្នឹងទី2យើងកំពុងតែរៀបចំឯកសារផ្សេងៗជាមួយនឹងមេធាវីពិគ្រោះគ្នាថាតើយើងអាចជួយធានាអ្នកទាំង21នោះរបៀបណាអញ្ចឹងណាសវនកម្មកាលពីថ្ងៃទី11ខែកុម្ភៈប្រធានចៅក្រមជំនុំជម្រះសាលាអូតូលោកខុនលៀងមេងបានសម្រេចដំកល់សេចក្តីសម្រេចរបស់តុលាការសាលាដំបងរាជធានីភ្នំពេញដោយបន្តឃុំខ្លួនមេដឹកនាំសមាគមសហជីពនិងក្រុមកម្មករចំនួន21នាក់នៅក្នុងពន្ធនាគារមក3ត្រពាំង ខ្លុងខេត្តកំពង់ចាមដដែល ត
ជនជាប់ចោទទាំង21នាក់ត្រូវតុលាការចោទចំនួន4បទល្មើសដូចគ្នាពីបទពាក់ព័ន្ធអំពើហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសធ្វើឲ្យខូចខាតដោយចេតនាដោយមានស្ថានទម្ងន់ទោសប្រមាថនិងធ្វើឲ្យប៉ះពាល់សណ្ដាប់ធ្នាប់ចរាចរណ៍សាធារណៈពាក់ព័ន្ធនឹងការវាយបង្ក្រាបដោយអំពើហិង្សានៅសួនឧស្សាហកម្មកាណាឌីយ៉ានិងរោងចក្រយ៉ាជីនកាលពីដើមខែមករាដែលនាយកវិទ្យុអាស៊ីសេរីទីក្រុងភ្នំពេញប្រធានសហភាពសហជីពកម្ពុជាលោករងឈុនឲ្យដឹងថាសហជីពកម្មករប្រមាណ20រោងចក្រដែលបានចាប់ផ្ដើមធ្វើកោតកម្មកាលពីថ្ងៃទី12រហូតដល់ថ្ងៃទី14មីនានឹងចូលធ្វើការងារឡើងវិញនៅថ្ងៃសៅរ៍នេះលោករងឈុនបន្តថាកោតកម្មលើកនេះបានជោគជ័យដោយសារតែក្រសួងការងារបានប្រកាសនិងលើកយកបញ្ហាប្រាក់ខែគោលមកពិភាក្សានៅពេលខាងមុខឆាប់ៗនេះហ្នឹងហើយយើងគិតថាការប្រកាសហ្នឹងគិតថាវាជាការល្អប្រសើរហើយយើងចង់ឲ្យស្នើឲ្យជំនួបចរចានឹងកាន់តែឆាប់វាកាន់តែល្អប្រសើរយើងមិនចង់ឲ្យមើលឃើញអាការអូសឡាយពេលវេលាក្នុងការជជែកគ្នារឿងប្រាក់ឈ្នួលបងប្អូនកម្មករកម្មការនេះហ្នឹងកោតកម្មរបស់សហជីពកម្មករកាលពីថ្ងៃទី12មីនាបានបែកបាក់ដោយសារក្រុមសហជីពមួយចំនួនមិនបានចូលរួមធ្វើកោតកម្មឡើយដោយលើកពេលរហូតដល់ពាក់កណ្ដាលខែមេសាប្រធានសមាគមកាត់ដេរកម្ពុជាលោកវ៉ាន់ស៊ុយអៀងថ្លែងថាកោតកម្មនេះមិនប៉ះពាល់ដល់ផលិតកម្មរោងចក្រទេលោកប្រមានថាកម្មករមានសិទ្ធិចូលរួមធ្វើកោតកម្មប៉ុន្តែគ្មានប្រាក់ខែឡើយកម្មករកម្មការិនីជាច្រើនអ្នកបម្រើការនៅរោងចក្រ Cambo Kotop បានដួលសន្លប់នៅក្នុងរោងចក្រនៅព្រឹកថ្ងៃទី14ខែមីនាការដួលសន្លប់នេះកើតឡើងមួយថ្ងៃក្រោយពេលកម្មករម្នាក់បានស្លាប់នៅពេលធ្វើការកាលពីថ្ងៃទី13ខែមីនាក្រុមកម្មករអះអាងថាពួកគេមានអាការៈណែនទ្រូងនិងថប់ដង្ហើមមុនពេលដួលសន្លប់នោះអ្នកស្រីសុជីវីរាយការណ៍កម្មករប្រមាណ40នាក់នៅរោងចក្រកាត់ដេរសម្លៀកបំពាក់ Cambo Kotop បានសន្លប់ជាបន្តបន្ទាប់ដោយមិនដឹងមូលហេតុច្បាស់លាស់កម្មការិនីឈ្មោះសុងសំអានបានឲ្យដឹងថាកម្មករជាច្រើនអ្នកបានចាប់ផ្ដើមដួលសន្លប់បន្តគ្នានៅក្នុងរោងចក្រក្នុងពេលកំពុងបំពេញការងារកម្មការិនីដដែលបញ្ជាក់នៅក្រៅពេលដែលដឹងខ្លួនពីសន្លប់មកវិញថានាងបានថប់ដង្ហើមនិងណែនដើមទ្រូងបន្ទាប់មកដួលសន្លប់ជាច្រើនគឺទុនហ្មងទុនទៅស្មើហ្មងហើយគឺពីរោងចក្រមកណាប៉ុន្តែដែរទៅស្មើការដឹងមានមូលហេតុអីបងប្រួយជាច្រើនអ្នកទៅសន្លប់ទៅកណ្ដាលគ្រូផ្ទះដល់ខែទៅមាត់រហូតកម្មការិនីសុងសំអានរំលឹកថាកាលពីថ្ងៃទី13ខែមិនិនារូបនាងនិងកម្មករប្រមាណ20នាក់ទៀតបានសន្លប់ម្ដងរួចមកហើយដែលមិននឹកស្មានថាមកដួលសន្លប់ជាថ្មីទៀតនៅពេលនេះឡើយការដួលសន្លប់របស់កម្មករនៃរោងចក្រ Cambo Kotop ដែលមានទីតាំងនៅក្នុងភូមិអង្គសង្កាត់កន្ទោកខណ្ឌពោធិ៍សែនជ័យកើតឡើងបន្ទាប់ពីកម្មការិនីម្នាក់បានស្លាប់នៅក្នុងពេលកំពុងធ្វើការតំណាងរដ្ឋបាលរោងចក្រ Cambo Kotop មួយរូបបញ្ជាក់ថាការដួលសន្លប់របស់ក្រុមកម្មករគឺបណ្ដាលមកពីការភ័យតគ្នានៅក្រៅពេលដែលកម្មការិនីម្នាក់បានស្លាប់ដោយខ្យល់កដែលមិនពាក់ព័ន្ធដល់បរិយាកាសក្នុងរោងចក្រឡើយមន្ត្រីផ្នែកសិទ្ធិការងារនៃមជ្ឈមណ្ឌលអប់រំច្បាប់សម្រាប់សហគមន៍អ្នកស្រីឆនសុខាដែលបានចុះទៅស៊ើបអង្កេតករណីនេះថ្លែងថាបញ្ហាដួលសន្លប់របស់ក្រុមកម្មករអាចជាប់ពាក់ព័ន្ធនឹងប្រាក់ខែតិចដែលធ្វើឲ្យពួកគេមានសុខភាពទ្រុឌទ្រោមដោយសារប្រាក់ឈ្នួលតិចហូបវាមិនគ្រប់ហើយគាត់ធ្វើការងារច្រើនជាពិសេសចឹងគាត់បង្ខំធ្វើការថែមម៉ោងដើម្បីបានលុយឲ្យហូបគ្រប់ហើយតែសុខភាពគាត់វាខ្សោយបញ្ហាដែលខាងអ្នកជំនាញគាត់និយាយថាដោយសារអាកាសធាតុដោយសារអីហ្នឹងនិយាយហើយយើងឃើញថានៅសន្លប់ចឹងគាត់ដោះស្រាយបណ្ដាបញ្ហាប្រាក់ឈ្នួលគឺមាននិយាយមែនតែគាត់បានដោះស្រាយឯងបើន័យថាប្រាក់ឈ្នួលថ្ងៃនេះវានៅតិចនៅឡើយគឺយើងចង់ឃើញថាតើការរំឡើងប្រាក់ឈ្នួលនោះមានកម្រិតមួយអាចធានាជីវភាពកម្មកររស់នៅបានតែគាត់នឹងស្លាប់ដែរទេអត់ពាក់ព័ន្ធនឹងការស្លាប់របស់កម្មការិនីម្នាក់នៅពេលកំពុងបំពេញការងារនៅក្នុងរោងចក្រកាលពីថ្ងៃទី13ខែមីនានោះសហជីពកម្មករនិងអង្គការមិនមែនរដ្ឋាភិបាលធ្វើការងារការពារសិទ្ធិការងារកំពុងស៊ើបអង្កេតដើម្បីស្វែងរកមូលហេតុពិតប្រាកដនាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរីភ្នំពេញលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីមន្ត្រីយោធាខ្មែរកាលពីថ្ងៃសុក្រទី14ខែមីនាបានចោទប្រកាន់ទាហានការពារព្រំដែនថៃថាបានបាញ់សម្លាប់ពលរដ្ឋខ្មែរចំនួន15នាក់នៅពេលពួកគេបានឆ្លងដែនទៅទឹកដីថៃដើម្បីកាប់ព្រៃឈើដែលមានតម្លៃមន្ត្រីយោធាខ្មែរដឹងថាពលរដ្ឋចំនួន12នាក់ត្រូវបានគេបាញ់សម្លាប់កាលពីខែមីនាហើយ3នាក់ផ្សេងទៀតត្រូវបានបាញ់សម្លាប់មួយសប្តាហ៍បន្ទាប់មកនៅពេលពួកគេចូលទៅកាប់ឈើនៅតាមព្រំដែនខេត្តព្រះវិហារទោះបីជាយ៉ាងណាក៏ដោយមន្ត្រីថៃបដិសេធព័ត៌មាននេះដោយអះអាងថាប្រសិនបើមានការបាញ់សម្លាប់ពលរដ្ឋខ្មែរជាច្រើនបែបនេះមែននោះរដ្ឋាភិបាលកម្ពុជាពិតជាធ្វើការតវ៉ាជាមិនខានកាលពីឆ្នាំ2013ភាគីខ្មែរធ្លាប់បានអះអាងថាយ៉ាងហោចណាស់ក៏មានពលរដ្ឋខ្មែរចំនួន69នាក់
ត្រូវបានទាហានថៃបាញ់សម្លាប់កន្លងមករដ្ឋាភិបាលកម្ពុជារួមទាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់បានស្នើឲ្យរដ្ឋាភិបាលថៃធ្វើការចាប់ខ្លួនពលរដ្ឋខ្មែរដែលឆ្លងដែនខុសច្បាប់ដោយឈប់បាញ់ប្រហារទៅលើពួកគេលោកនាងអ្នកស្ដាប់ជាទីមេត្រីក្រុមហ៊ុនចិនឈ្មោះ Sino Hydro ដែលទទួលបានសិទ្ធិវិនិយោគលើគម្រោងសាងសង់ទំនប់វារីអគ្គិសនីនៅតំបន់ស្ទឹងអរ៉ែងខេត្តកោះកុងបានចាប់ផ្ដើមនាំយកគ្រឿងចក្ររៀបចំឈូសឆាយផ្លូវចូលទៅកាន់តំបន់នោះដើម្បីតាំងទីកន្លែងសិក្សាអំពីទីតាំងភូមិសាស្ត្រនិងស្វែងរកទិន្នន័យបន្ថែមទៀតចំណែកក្រុមអ្នកភូមិបានសម្ដែងក្តីបារម្ភខ្លាចមានការបណ្តេញចេញហើយត្រៀមប្រឆាំងនឹងសកម្មភាពនេះព្រមទាំងទប់ស្កាត់មិនឲ្យមានការសាងសង់ទំនប់វារីអគ្គិសនីនៅតំបន់នោះលោកសេបណ្ឌិតរាយការណ៍អ្នកភូមិរស់នៅតំបន់ស្ទឹងអរ៉ែងក្នុងស្រុកថ្មបាំងខេត្តកោះកុងប្រមាណជាង100នាក់បាននាំគ្នាបិទផ្លូវច្រកចូលទៅកាន់តំបន់នោះនៅព្រឹកថ្ងៃសុក្រទី14មិនិនាមន្ត្រីសម្របសម្រួលនៃអង្គការមេដាធម្មជាតិអ្នកនាងសយសូម៉ាលីដែលកំពុងចុះឃ្លាំមើលរឿងនេះបានឲ្យដឹងថាការបិទផ្លូវជាតិនេះជាការរារាំងមិនឲ្យក្រុមហ៊ុនចិនឈ្មោះ Sino Hydro យកគ្រឿងចាក់ឈូសឆាយផ្លូវនិងសម្ភារៈបរិក្ខារមួយចំនួនទៀតដើម្បីរៀបចំសាងសង់ទំនប់វារីអគ្គិសនីនៅស្ទឹងអរ៉ែងនោះតែលើកនេះវាអាចមានទាំងគ្រឿងចាក់ទៅថែមទៀតអញ្ចឹងប្រជាពលរដ្ឋគាត់គិតថាមិនមែនជាសិក្សាទេគឺទៅធ្វើតែម្ដងសកម្មជនបរិស្ថានរូបនេះបន្តថាការព្រួយបារម្ភរបស់ពលរដ្ឋនៅពេលនេះដោយសារកន្លងមកអាជ្ញាធរធ្លាប់បានគំរាមកំហែងដល់ពួកគាត់រួចម្ដងមកហើយថាការចុះទៅរបស់មន្ត្រីអាជ្ញាធរចម្រុះលើកក្រោយគឺលែងមានការសម្របសម្រួលទៀតហើយអាចឲ្យពលរដ្ឋផ្លាស់ប្ដូរទីលំនៅទៅកាន់ទីតាំងថ្មីតែម្ដងកន្លងមកក៏ធ្លាប់មានអ្នកទៅលួងលោមនិងបង្ខំឲ្យប្រិតមេដៃទទួលព្រមផ្លាស់ប្ដូរទីលំនៅប៉ុន្តែពួកគាត់មិនអាចចាក់ចេញបានដោយសារពួកគាត់ធ្លាប់រស់នៅតំបន់នោះតាំងពីដូនតាយូរលង់ណាស់មកហើយដោយអាស្រ័យផលនឹងធនធានធម្មជាតិម្យ៉ាងដោយសារពួកគាត់ភាគច្រើនជាជនជាតិដើមភាគតិចជងដែលមិនមានទម្លាប់រស់នៅទីប្រជុំជនដែលពុំមានភ្នំពុំមានព្រៃឈើនោះទេដូច្នេះគាត់មិនអាចទៅផ្លាស់ប្ដូរទីតាំងថ្មីអត់មានដើមឈើមានតែចលងថ្មហើយគាត់មិនអាចធ្វើអ្វីបានទាំងអស់ចាចំណុចលក្ខណៈត្រង់ហ្នឹងហើយដែលធ្វើឲ្យគាត់មិនអាចនៅស្ងៀមបានគាត់ថានឹងបិទផ្លូវហើយបើសិនជាអាជ្ញាធរមិនមានការដោះស្រាយឲ្យគាត់ទេគឺគាត់សុខចិត្តស្លាប់នៅលើហ្នឹងចំណែកអភិបាលរងស្រុកថ្មបាំងលោកកៅនីបូរ៉ាមានប្រសាសន៍ថាលោកមិនទាន់បានដឹងអំពីការបិទផ្លូវនោះទេប៉ុន្តែលោកបញ្ជាក់ថានៅថ្ងៃសុក្រនេះក្រុមហ៊ុន Sino Hydro បានបញ្ជូនបុគ្គលិកនិងគ្រឿងចាក់សម្ភារៈបរិក្ខារមួយចំនួនពីទីរួមខេត្តកោះកុងដើម្បីចុះទៅតំបន់ស្ទឹងអរ៉ែងនោះតំបន់អរ៉ែងជាតំបន់ដាច់ស្រយាលមួយដែលមានចម្ងាយប្រមាណជាង20គីឡូម៉ែត្រពីទីរួមស្រុកថ្មបាំងហើយផ្លូវចូលទៅកាន់តំបន់នោះតូចចង្អៀតកាត់ព្រៃភ្នំនិងកន្លែងខ្លះបានកាត់ផ្ដាច់ដោយជ្រលងជ្រោះហើយពុំមានសេវាទូរស័ព្ទទាក់ទងគ្នាបានឡើយលោកកៅនីបូរ៉ាបញ្ជាក់ថាបុគ្គលិកក្រុមហ៊ុនចិននឹងចុះសិក្សាដោះស្រាយបញ្ហាអស់ទាំងនេះដើម្បីឲ្យមានទំនាក់ទំនងគ្នាជាមួយនឹងអ្នកនៅទីរួមខេត្តមុននឹងកំណត់ពេលសាងសង់ក្រៅថាគេមានខួងទីតាំងទំនប់ខួងរុនប៉ែទឹកក្រោមដីអីចឹងគេចង់ដឹងថាដីនោះវាមិនអញ្ចឹងតំណាងអ្នកភូមិលោកវ៉ែនវ៉នឲ្យដឹងថានៅល្ងាចថ្ងៃទី14មិនិនាអ្នកភូមិបាននាំគ្នាបណ្ដេញបុគ្គលិកក្រុមហ៊ុនជាជនជាតិចិន2នាក់និងខ្មែរម្នាក់ដែលចូលទៅស្នាក់នៅតំបន់អរ៉ែងនោះកាលពីថ្ងៃទី13មិនិនាប៉ុន្តែអ្នកទាំង3នាក់នោះមិនព្រមចាក់ចេញទេដោយភៀសខ្លួនទៅស្នាក់នៅប៉ុស្តិ៍នគរបាលរដ្ឋបាលឃុំថ្មដូនពៅប្រជាពលរដ្ឋគាត់ទាមទារឲ្យគាត់ចេញហ្នឹងគោលបំណងរបស់ប្រជាពលរដ្ឋគឺចង់ឲ្យតំណាងក្រុមហ៊ុនហើយនិងអ្នកពាក់ព័ន្ធដើម្បីធ្វើការចរចាពីរឿងការសាងសង់ទំនប់ហ្នឹងដែលរយៈកាលកន្លងមកប្រជាជនក៏ដែលបានចូលព្រមឲ្យក្រុមហ៊ុនហ្នឹងសាងសង់ទំនប់វារីអគ្គិសនីទេលោកបន្តថានៅរសៀលថ្ងៃសុក្រទី14មិនិនាដដែលពលរដ្ឋបានបំបែកគ្នាខ្លះមកបិទផ្លូវត្រង់ចំណុចខ្នងភ្នំត្រឡាចជិតទីរួមស្រុកថ្មបាំងមួយជាន់ទៀតដើម្បីរារាំងមិនឲ្យគ្រឿងចាក់ឆ្លងចូលទៅក្នុងភូមិរបស់ពួកគាត់បានទាក់ទងនឹងបញ្ហានេះអាជ្ញាធរស្រុកថ្មបាំងបានឲ្យដឹងថាអាជ្ញាធរបានទទួលលិខិតមួយចុះថ្ងៃទី7មិនិនាឆ្នាំ2014របស់ក្រសួងរាយនឹងធម្មពលលិខិតនោះបានអនុញ្ញាតឲ្យក្រុមហ៊ុននាំគ្រឿងចាក់និងសម្ភារៈបរិក្ខារមួយចំនួនចូលទៅសិក្សាប្រមូលទិន្នន័យបន្ថែមសម្រាប់គម្រោងវារីអគ្គិសនីស្ទឹងអរ៉ែងស្ថិតនៅក្នុងឃុំថ្មដូនពៅដោយមិនទាន់កំណត់ពេលសាងសង់ច្បាស់លាស់នៅឡើយទេលិខិតដដែលនោះបញ្ជាក់ទៀតថាជំហានដំបូងក្រុមហ៊ុនចិននឹងត្រូវជួសជុលផ្លូវប្រវែងជាង50គីឡូម៉ែត្រដែលបំបែកចេញពីផ្លូវជាតិលេខ48ឆ្ពោះទៅតំបន់អរ៉ែងនោះជាមុនសិនបន្ទាប់មកនឹងចាប់ផ្ដើមខួងដីពិនិត្យវាស់វែងស្ទង់ទីតាំងផ្លូវបង្វែរទឹកក្រោមដីប្រវែងប្រមាណជិត500គីឡូម៉ែត្រគម្រោងសិក្សាបន្ថែមនេះបានទទួលការអនុញ្ញាតកាលពីថ្ងៃទី19កុម្ភៈហើយគ្រោងនឹងបន្តដល់ថ្ងៃទី25ខែមិថុនាឆ្នាំ2014គម្រោងវារីអគ្គិសនីស្ទឹងអរ៉ែងនោះអាចប៉ះពាល់ដល់ប្រជាពលរដ្ឋក្នុងឃុំចំនួន3គឺឃុំជំនាប់ឃុំប្រឡាយនិងឃុំថ្មដូនពៅក្នុងស្រុកថ្មបាំងដែលមានប្រជាពលរដ្ឋដែលត្រូវរងផលប៉ះពាល់ប្រមាណជាង600គ្រួសារ
ក្រុមអ្នកភូមិបានអះអាងទៀតថារហូតមកដល់ត្រឹមល្ងាចថ្ងៃទី14មិនិនាគ្រឿងចាក់និងបុគ្គលិកក្រុមហ៊ុនចិនពុំទាន់ហ៊ានធ្វើដំណើរចេញពីទីរួមស្រុកចូលទៅកាន់តំបន់អរ៉ៃនោះនៅឡើយទេចំណែកអ្នកភូមិបានអះអាងថានៅតែបន្តយាមបិទផ្លូវនោះទាំងយប់ទាំងថ្ងៃខ្ញុំសេកបណ្ឌិតវុទ្ធុអាស៊ីសេរីភ្នំពេញលោកនាងអ្នកស្ដាប់ជាទីមេត្រីសហគមន៍ជនជាតិដើមភាគតិចគួយដែលរស់នៅជុំវិញព្រៃព្រះរកាមកពី21ភូមិក្នុងស្រុកចំនួន3ក្នុងខេត្តព្រះវិហារបានធ្វើយុទ្ធនាការល្បាតព្រៃនិងបបួលដើមឈើក្នុងគោលបំណងរក្សាការពារនិងទប់ស្កាត់បទល្មើសព្រៃឈើអ្នកនាងទេពសុរវីរាយការណ៍ពីខេត្តព្រះវិហារចាលោកនាងអ្នកស្ដាប់ជាទីមេត្រីជនជាតិដើមភាគតិចគួយប្រមាណជិត300នាក់មកពី21ភូមិចាដែលរស់នៅជុំវិញព្រៃព្រះរកានៅក្នុងស្រុកត្បែងមានជ័យក្នុងស្រុកឆែបនិងស្រុកជាំខ្សានក្នុងខេត្តព្រះវិហារបានជួបជុំគ្នានៅចំណុចប្រសពស្រុកទាំង3នេះនៅក្នុងតំបន់អូស្កាចដើម្បីធ្វើយុទ្ធនាការល្បាតក្នុងព្រៃព្រះរកាចារយៈពេល3ថ្ងៃចាប់ពីថ្ងៃទី13ដល់ថ្ងៃទី15មិនិនាចាហើយនៅថ្ងៃទី2នៃយុទ្ធនាការល្បាតក្នុងព្រៃនេះសហគមន៍ជនជាតិដើមភាគតិចគួយបាននិមន្តព្រះសង្ឃចំនួន9អង្គដើម្បីធ្វើពិធីបំពោះដើមឈើក្នុងគោលបំណងថែរក្សាការពារនិងទប់ស្កាត់បទល្មើសព្រៃឈើចាហើយបើតាមការអះអាងពីប្រធានគណៈកម្មការសហគមន៍ជនជាតិដើមភាគតិចគួយគឺលោកសុទ្ធសវរនឹងបានប្រាប់ថាមូលហេតុដែលប្រជាសហគមន៍ជនជាតិដើមភាគតិចគួយធ្វើពិធីយុទ្ធនាការល្បាតក្នុងព្រៃនិងបំពោះដើមឈើនេះគឺដោយសារតែចាប់ពីដើមឆ្នាំ2014មកគឺព្រៃព្រះរកាដែលជាព្រៃធំទី2បន្ទាប់ពីព្រៃឡង់ហ្នឹងកំពុងតែស្ថិតនៅក្រោមការគំរាមកំហែងនិងប្រឈមនឹងការកាប់បំផ្លាញព្រៃឈើយ៉ាងអនាធិបតេយ្យគឺមានការចូលរួមប្រព្រឹត្តបទល្មើសគឺប្រជាសហគមន៍រាប់រយនាក់ត្រូវបានអូសទាញពីឈ្មួញចាហើយមានឈ្មួញមួយចំនួនបានដាក់ពង្រាយឲ្យកាប់ឈើខុសច្បាប់លួចទៅឲ្យពួកគេយ៉ាងកក្រឹកកក្រែងដោយពុំមានការទប់ស្កាត់ពីអាជ្ញាធរមានសមត្ថកិច្ចបើទោះបីជាសហគមន៍នឹងខិតខំការពារយ៉ាងណាក៏ដោយចាហើយលោកបានបញ្ជាក់ថាសហគមន៍នឹងមានការព្រួយបារម្ភអំពីការបាត់បង់ធនធានធម្មជាតិចាជីវៈចម្រុះនិងព្រៃឈើដែលជាជំរកសត្វព្រៃចាពិសេសហ្នឹងគឺព្រួយបារម្ភមែនទែនចំពោះការបាត់បង់មុខរបរពីដូនតារបស់ពួកគាត់គឺការដងជ័រទឹកចាដែលបច្ចុប្បន្ននេះគឺឈ្មោះទាំងនោះសូម្បីតែដើមឈើទាលដែលពួកគាត់ដងជ័រទឹកហ្នឹងក៏មានការកាប់បំផ្លាញផងដែរក្នុងពិធីបំពោះដើមឈើនៅថ្ងៃនេះគឺខ្ញុំបានឃើញខាងអាជ្ញាធរស្រុកដៃមានជ័យនោះជិត10នាក់បានចុះទៅឃ្លាំមើលសកម្មភាពផងប្រជាពលរដ្ឋប៉ុន្តែពួកគាត់មិនបានឆ្លើយតបចំពោះការសួរសំណួររបស់ក្រុមអ្នករដ្ឋាភិបាលជាចុងក្រោយនេះខាងសហគមន៍ជាដើមភាគតិចនោះបានស្នើសុំអាជ្ញាធរមានសមត្ថកិច្ចហ្នឹងគឺទប់ស្កាត់បទល្មើសព្រៃឈើចាហើយស្នើឲ្យរដ្ឋាភិបាលកុំផ្ដោតដីសម្បត្តិសេដ្ឋកិច្ចនៅក្នុងតំបន់ព្រៃព្រះរកានេះទៅឲ្យក្រុមហ៊ុនឯកជនដើម្បីវិនិយោគឲ្យសោះចាហើយពិសេសនេះគឺដាក់បញ្ចូលព្រៃព្រះរកានេះទៅជាព្រៃការពារដោយមានយន្តការសហគ្រប់គ្រងដោយរដ្ឋបាលព្រៃឈើនិងសហគមន៍ជាដើមភាគតិចគួយផងដែរចាដើម្បីរក្សានិងការពារធនធានព្រៃឈើឲ្យបានគង់វង្សទៅឲ្យកូនចៅនៅពេលអនាគតនាងខ្ញុំសេកសុរាវីវិទ្យុអស៊ីសេរីរាយការណ៍ពីស្រុកត្បែងមានជ័យខេត្តព្រះវិហារលោកនាងអ្នកស្ដាប់ជាទីមេត្រីបណ្ដាញសហគមន៍ការពារព្រៃឈើឃុំសំណានខេត្តកំពង់ធំអះអាងថាអាជ្ញាធរមានសមត្ថកិច្ចបានរារាំងពួកគេមិនឲ្យជួបប្រជុំគ្នាផ្សព្វផ្សាយអំពីសិទ្ធិមនុស្សនិងសេរីភាពរបស់អង្គការសមាគមសមាជិកសហគមន៍ការពារព្រៃឈើភូមិក្បាលខ្លាឃុំសំណាននិងជាបណ្ដាញក្រុមស្នូលនៃព្រៃឡង់ខេត្តកំពង់ធំលោកហ៊ឿនសុភាពថ្លែងនៅថ្ងៃទី14ខែមីនាថាបណ្ដាយុវជនកម្ពុជាហៅកាត់ថា CYN បានបើកវគ្គផ្សព្វផ្សាយពីសិទ្ធិមនុស្សនិងសិទ្ធិសេរីភាពរបស់សមាគមដល់បណ្ដាញការពារព្រៃឈើប្រមាណ30នាក់ប៉ុន្តែការជួបជុំនេះត្រូវបានរំខានដោយកងកម្លាំងសមត្ថកិច្ចឃុំសំណានប្រដាប់ដោយអាវុធទាមទាររកលិខិតបេសកកម្មចេញពីអាជ្ញាធរស្រុកខេត្តនៅពេលដែលយើងជួបជុំអស់ហើយជារយៈ1ម៉ោងក្រុមប៉ូលីស7នាក់ហ្នឹងគាត់ចូលមករំខានអត់ឲ្យយើងផ្សព្វផ្សាយបន្តទៀតណាប៉ូលីសវាប៉ុស្តិ៍ឃុំសណ្ដានខ្លះនិងក្រុមប៉ូលីសក្រុមប្រតិបត្តិ2នាក់ដាច់ខាតគេឲ្យយើងឈប់ផ្សព្វផ្សាយច្បាប់ហ្នឹងបន្តទៀតសកម្មភាពនេះខ្ញុំគិតថាវាតកតងនឹងការរំលោភសិទ្ធិសេរីភាពការចូលរួមប្រជុំរបស់ប្រជាជនយើងណាក៏នៅតែទាមទារថាបើសិនតែយើងចង់ផ្សព្វផ្សាយបន្តទៀតនោះតែយើងទៅសុំច្បាប់ពីច្បាប់ខេត្តសុំច្បាប់ពីច្បាប់ស្រុកសិនអាចផ្សព្វផ្សាយបន្តនេះបានតំណាងសហគមន៍ព្រៃឡង់ឲ្យដឹងថានេះមិនមែនជាលើកទី1ទេដែលអាជ្ញាធររារាំងពួកគាត់មិនឲ្យចូលជួបប្រជុំគ្នាដូច្នេះកន្លងមកពួកគេតែងទាមទាររកលិខិតស្នាមផ្សេងៗដែលធ្វើឲ្យរារាំងស្ទះដល់ការជួបជុំគ្នារបស់សហគមន៍
លោកអ្នកនាងជាទីមេត្រីតើហេតុអ្វីបានជាពលរដ្ឋដែលជាម្ចាស់អំណាចត្រូវខ្លាចបាក់ស្បាតដោយអំពើហិង្សារបស់អាជ្ញាធរលោកអ្នកនាងបានស្ដាប់សេចក្តីរាយការណ៍ពិស្ដារអំពីរឿងនេះនៅក្រៅព័ត៌មានប្រចាំថ្ងៃនេះពេលបន្តិចទៀតគ្រូបង្រៀននៅអនុវិទ្យាល័យស្រុកបន្នន់ម្នាក់ត្រូវបានក្រសួងអប់រំលុបឈ្មោះចេញពីក្របខ័ណ្ឌនិងកាត់ប្រាក់បៀវត្សជាច្រើនខែការលុបឈ្មោះនេះធ្វើឡើងស្របពេលដែលគ្រូបង្រៀនរូបនោះមានជំងឺធ្លាយក្រពះបញ្ជូនទៅសង្គ្រោះនៅប្រទេសថៃសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យយល់ថាជារឿងអយុត្តិធម៌ដោយសារការលុបឈ្មោះនោះធ្វើឡើងពុំបានសិក្សាពីមូលហេតុឲ្យបានច្បាស់លាស់នោះឡើយលោកសុនសុផាមនីរាយការណ៍អតីតនាយករងនៃអនុវិទ្យាល័យស្រុកបន្នន់ម្នាក់បានស្នើសុំឲ្យក្រសួងអប់រំយុវជននិងកីឡាបើកប្រាក់បៀវត្សនិងផ្ដល់ក្របខ័ណ្ឌឲ្យរូបគាត់បានចូលបង្រៀនឡើងវិញដោយសំអាងថារូបលោកពុំបានបោះបង់ចោលការងារដោយការចោទប្រកាន់របស់ក្រសួងអប់រំនោះឡើយពាក្យបណ្ដឹងចុះការបរិច្ឆេទកាលពីថ្ងៃទី7ខែកុម្ភៈឆ្នាំ2014អតីតនាយករងលោកយ៉ងរ៉ូតអាយុ45ឆ្នាំរស់នៅភូមិអន្លង់តាមីឃុំឈើទាលស្រុកបន្នន់ខេត្តបាត់ដំបងបានសុំបើកប្រាក់បៀវត្សចាប់ពីខែមេសាដល់ខែកញ្ញាឆ្នាំ2012និងសុំបើកឈ្មោះចូលក្នុងក្របខ័ណ្ឌឡើងវិញកាលពីខែតុលាឆ្នាំ2012ក្រសួងអប់រំបានលុបឈ្មោះលោកយ៉ងរ៉ូតក្រោមហេតុផលថាគ្រូបង្រៀនរូបនេះឈប់ពីការងារពុំមានច្បាប់អនុញ្ញាតអតីតនាយករងអនុវិទ្យាល័យស្រុកបន្នន់លោកយ៉ងរ៉ូតបញ្ជាក់ថាការសម្រេចលុបឈ្មោះគាត់ជារឿងអយុត្តិធម៌លោកអះអាងថាកាលពីឆ្នាំសិក្សា2011-2012រូបគាត់ធ្លាក់ខ្លួនឈឺត្រូវវះកាត់ក្រពះដេកព្យាបាលនៅមន្ទីរពេទ្យបង្អែកខេត្តបាត់ដំបងអស់រយៈពេល2ខែក្រោយមកបានចូលទៅធ្វើការវិញប៉ុន្តែកាលពីខែឧសភាឆ្នាំ2012ជំងឺគាត់រើឡើងវិញគាត់បានទៅព្យាបាលនៅប្រទេសថៃដោយពុំបានសុំច្បាប់គឺគ្រាន់តែបានយកសម្បត្តិពេទ្យវះកាត់ដាក់ចូលទៅផ្នែកគណនេយ្យអប់រំស្រុកដើម្បីទទួលបានថវិកា8សែនរៀលគឺមន្ទីររួមខេត្តបានចេញលិខិតអនុញ្ញាតឲ្យខ្ញុំឈប់ប្រាក់ខែខ្ញុំសូមបន្តបើករហូតតាំងពីខែ4ឆ្នាំ2012ព្រោះខ្ញុំឈឺមិនអាចធ្វើលុបបំពេញលើច្បាប់ខ្ញុំឈឺទេព្រោះច្បាប់នេះគឺថាចម្លងជូនទៅនាយកដ្ឋានក្រសួងអប់រំនិងសាលាក្រុងខេត្តបាត់ដំបងក៏គេទទួលដឹងថាខ្ញុំឈឺដែរលោកបន្តថាគណៈកម្មការក្រុមប្រឹក្សាវិន័យអនុវិទ្យាល័យស្រុកបន្នន់បានធ្វើកំណត់ហេតុបោះបង់រូបគាត់បំពេញលើលិខិតរបស់មន្ត្រីអប់រំចំណែកឯគណៈកម្មការទទួលខុសត្រូវនៃការិយាល័យបុគ្គលិកនៃមន្ត្រីអប់រំខេត្តក៏បានធ្វើកំណត់ហេតុថារូបគាត់បោះបង់ភារកិច្ចផ្ញើទៅក្រសួងអប់រំបំពេញលើលិខិតរបស់មន្ត្រីអប់រំថែមទៀតលោកយ៉ងរ៉ូតទន្ទឹមគ្នានេះក៏ស្វាស្វែងរកកិច្ចអន្តរាគមន៍ពីអង្គការលីកាដូឲ្យជួយផងដែរឆ្លើយតបចំពោះបញ្ហានេះប្រធានមន្ត្រីអប់រំខេត្តបាត់ដំបងលោកងីសែតបញ្ជាក់ថាករណីលោកយ៉ងរ៉ូតក្រសួងអប់រំបានលុបឈ្មោះគាត់ចេញពីបញ្ជីដោយសារតែគាត់ឈប់សម្រាកពីការងារពុំបានសុំច្បាប់អនុញ្ញាតគាត់បោះបង់ការងារពីឆ្នាំហើយគោលការណ៍របស់ក្រសួងអប់រំឈប់តែ15ថ្ងៃអត់ព័ត៌មានហ្នឹងគេលុបឈ្មោះហើយបាទហើយបើមិនជាយើងទុកឈ្មោះហ្នឹងគឺយើងពុកឲ្យលួយវាត្រូវបាត់លុយរត់កាលតែគាត់ជឿនោះក៏អត់មានសុំច្បាប់យើងទេណាប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យលោករងឈុនថ្លែងថាការលុបឈ្មោះគ្រូបង្រៀននៅអនុវិទ្យាល័យនេះជារឿងអយុត្តិធម៌ពីព្រោះលោកយ៉ងរ៉ូតមានសម្បត្តិពេទ្យព្យាបាលជំងឺលោកថាការលុបឈ្មោះមន្ត្រីណាមួយចេញពីក្របខ័ណ្ឌគេចាំបាច់ត្រូវកោះហៅសម័យខ្លួនមកសួរបញ្ជាក់ឲ្យបានត្រឹមត្រូវហើយបើសិនជាគាត់មានជំងឺធ្ងន់ធ្ងរគាត់ទៅសម្រាប់ពេទ្យហើយបែរជាគាត់ជាសះស្បើយត្រឡប់មករកការងារវិញហើយមិនផ្ដល់ការងារឲ្យគាត់បីស្បិតតែគាត់មិនបានសុំច្បាប់តែលក្ខខណ្ឌខ្លះដោយសារតែជំងឺបន្ទាន់គាត់មិនអាចរៀបចំឲ្យច្បាប់ត្រឡប់មិនទាន់ពេលក្រសួងត្រូវមានការអនុគ្រោះទៅដល់គាត់ដែរឲ្យគាត់បានបម្រើការងារវិញសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យឲ្យដឹងថាករណីលុបឈ្មោះគ្រូបង្រៀនក៏កើតមានច្រើនដែរនៅតាមបណ្ដាខេត្តក្រុងផ្សេងទៀតដូចជានៅខេត្តកំពង់ចាមនិងខេត្តតាកែវជាដើមករណីទាំងនោះសមាគមបានអន្តរាគមន៍ជាបន្តបន្ទាប់ទៅក្រសួងអប់រំប៉ុន្តែក្រសួងអប់រំហាក់ដូចពុំបានយកចិត្តទុកដាក់នោះឡើយលោករងឈុនបញ្ជាក់ថាមូលហេតុសំខាន់នៃការលុបឈ្មោះគ្រូបង្រៀននេះគឺបណ្ដាលមកពីការរើសអើងខាងផ្នែកនយោបាយដោយសារតែគ្រូបង្រៀនខ្លះហ៊ាននិយាយរិះគន់ចង់ឲ្យស្ថាប័នអប់រំប្រើប្រាស់ថវិកាឲ្យមានគណនេយ្យភាពនិងតម្លាភាពសួនសុផលមនីវិទ្យុអាស៊ីសេរីពីខេត្តបាត់ដំបង
មន្ត្រីអធិការកិច្ចក្រសួងប្រៃសណីបានចុះទៅត្រួតពិនិត្យការងារនៅមន្ទីរប្រៃសណីខេត្តកំពតក្រោយពីប្រធានមន្ទីរប្រៃសណីខេត្តនោះបានច្រានចោលការចោទថាគាត់បានប្រព្រឹត្តអំពើពុករលួយបុគ្គលិកម្នាក់សូមមិនបញ្ចេញឈ្មោះឲ្យដឹងថាមន្ត្រីអធិការកិច្ចបានចុះត្រួតពិនិត្យ3ថ្ងៃជាប់គ្នាហើយបានណែនាំឲ្យមន្ត្រីក្រមអាវ៉ាត់ធ្វើការធម្មតាអ្នកស្រីថាក្រុមអធិការកិច្ចត្រូវចាត់វិធានការដាក់ទោសអ្នកប្រព្រឹត្តពុករលួយអាអ្នកដែលថាឈ្មោះក្នុង3នាក់ហ្នឹងគឺមកជំនាញទាំងអស់លោកជំនាញសានដើមវិញទាំងអស់ដល់ថ្ងៃពុតមកហើយប្រកាសធ្វើថ្ងៃសុក្រហ្នឹងហើយគេឆាយចុះឆាយ3ថ្ងៃទៅថ្ងៃសុក្រអាទិត្យមិនអត់ឃើញមានថ្ងៃហងនៅដល់ធម្មតាគេគ្រាន់គេហៅគាត់ចូលតទល់មួយវិធានហ្នឹងជួបមួយគេការងារដូចថានិយាយទៅដូចធម្មតាគេគ្រាន់សម្រួលឲ្យធ្វើការវិញកុំឲ្យមានរឿងអីចឹងទៀតណាមកនៅធ្វើចឹងនៅតែមិននៅខូចដែរព្រោះគេលុយគេទូឆ្នាំហើយតាមគិតមកលុយលាស់គេស្ដាហ្នឹងប៉ុន្តែម្នាក់នោះអត់ដើរមកធ្វើការតាំងឆ្នាំ1998ឬចេញទៅខាងស៊ីម៉ាក់ទៅខេត្តណានោះផ្សេងនោះប្រធានមន្ទីរប្រៃសណីខេត្តកំពតលោកអុកភេរុនធ្លាប់បានច្រានចោលការផ្សាយរបស់កាសែតក្នុងស្រុកដែលចោទថាគាត់បានប្រព្រឹត្តអំពើពុករលួយលាក់ឈ្មោះមន្ត្រី3នាក់មិនដែលមកធ្វើការតែមានឈ្មោះបើកប្រាក់ខែកាសែតបានចុះផ្សាយទៀតថាលោកអុកភេរុនបានកាប់កេងប្រាក់ជួសជុលមន្ទីរជាច្រើនលានរៀលនិងបានជួលបរិវេណផ្នែកខាងក្រៅរបស់មន្ទីរឲ្យអ្នកលក់ដូរប្រមាណ10កន្លែងយកប្រាក់ផ្ទាល់ខ្លួនជាដើមស្ត្រីមេម៉ាយជាជនជាតិចាមម្នាក់បានទៅសុំឲ្យសមាគមអាត6ប្រចាំខេត្តកំពង់ស្ពឺជួយស្វែងរកកូនចំនួន4នាក់ដែលបានបាត់ដំណឹងនៅក្នុងប្រទេសម៉ាឡេស៊ីតាំងពីឆ្នាំ2000មកស្ត្រីរូបនោះបញ្ជាក់ថាកូនស្រីនៃប្តីដើមរបស់គាត់ដែលជាអ្នកនាំមនុស្សពីប្រទេសកម្ពុជាយកទៅប្រទេសម៉ាឡេស៊ីដោយឆ្លងកាត់តាមប្រទេសថៃបានសុំកូនទាំង4នាក់ទៅរស់នៅប្រទេសម៉ាឡេស៊ីគាត់សុំឲ្យក្រសួងពាក់ព័ន្ធនិងសមាគមអាត6ជួយនាំកូនមកវិញឬធ្វើយ៉ាងម៉េចឲ្យគាត់បានជួបកូនម្ដងផងព្រោះបាត់ដំណឹងកូនជាង10ឆ្នាំមកហើយបញ្ហានេះក្រសួងមហាផ្ទៃសន្យាថាជួយរកកូនទាំងនោះឲ្យបានលុះត្រាតែមានពាក្យបណ្ដឹងអ្នកស្រីអុកសាវរីរាយការណ៍សមាគមអាត់ហុកដាក់ពាក្យប្តឹងទៅអាជ្ញាធរពាក់ព័ន្ធភ្លាមៗក្រោយពីស្ត្រីមេម៉ាយមួយរូបបានប្តឹងសុំឲ្យជួយចាប់ខ្លួនស្ត្រីដែលជាកូនប្តីដើមដោយចោទថាបានឆបោកនាំកូនគាត់4នាក់យកទៅប្រទេសម៉ាឡេស៊ីជាង10ឆ្នាំហើយមន្ត្រីសមាគមអាត់ហុកខេត្តកំពង់ស្ពឺអ្នកស្រីអ៊ូចបូថ្លែងថារឿងហេតុកើតឡើងជាង10ឆ្នាំហើយទើបម្ដាយមកប្តឹងសុំឲ្យជួយរកកូនដោយសារគាត់ទើបទទួលដំណឹងថាអ្នកនាំកូនគាត់ចេញទៅប្រទេសម៉ាឡេស៊ីនោះមានវត្តមាននៅក្នុងប្រទេសកម្ពុជាអ្នកស្រីថាករណីនាំក្មេងទៅបាត់ហើយផ្ដាច់ទំនាក់ទំនងមកគ្រួសារអាចជាប់ក្នុងការសង្ស័យជួញដូរនិងឆបោកអាការដែលយកកូនទៅហើយអត់ឲ្យអាជ្ញាធរដែនដីនៅខាងកំពង់ស្ពឺនេះដឹងមានន័យថាមិនដែលផ្ដល់ដំណឹងមកម៉ែគេទៀតចឹងមានន័យថាកូនហ្នឹងប្រហែលមានករណី2អាចយកទៅធ្វើជាខ្ញុំបម្រើគ្រួសារហ្នឹងហើយក៏អាចលក់ក្មេងទាំង4ហ្នឹងដែរអ្នកស្រីសឿនអ៊ីសាអាយុ45ឆ្នាំជាអ្នកភូមិកណ្ដាលដុំក្រុងច្បារមនខេត្តកំពង់ស្ពឺបានរត់ទៅប្តឹងសមាគមអាត់ហុកខេត្តនោះចោទថាស្ត្រីឈ្មោះសាហ្វីយ៉ារស់នៅប្រទេសម៉ាឡេស៊ីជាកូនដើមរបស់ប្តីគាត់បានមកទំនាក់ទំនងគាត់ដើម្បីនាំរូបគាត់និងកូន4នាក់ទៅរស់នៅប្រទេសម៉ាឡេស៊ីប៉ុន្តែស្ត្រីសាហ្វីយ៉ាសុំនាំកូនគាត់4នាក់ទៅប្រទេសម៉ាឡេស៊ីមុនស្ត្រីសាហ្វីយ៉ានោះបាននាំកូនគាត់ទាំង4នាក់ទៅប្រទេសម៉ាឡេស៊ីកាត់តាមប្រទេសថៃតាំងពីខែមករាឆ្នាំ2002ហើយសន្យាមកយកគាត់ជាម្ដាយចុងទៅតាមក្រោយប៉ុន្តែក្រោយពេលនាំកូនគាត់ទៅបាត់ស្រាប់តែស្ត្រីនោះផ្ដាច់ទំនាក់ទំនងបិទទូរស័ព្ទរហូតដល់បច្ចុប្បន្នគាត់ទើបតែដឹងថាស្ត្រីសាហ្វីយ៉ាឧស្សាហ៍ឡើងចុះប្រទេសកម្ពុជាគាត់ក៏រហ័សដាក់ពាក្យប្តឹងបើវាយកទៅហើយបាត់យូរហើយលើតែវាជួញដូរបើអត់ឲ្យលឺដំណឹងផងទុកក៏មិនក៏មិនដឹងស្លាប់ដឹងរស់ហើយខ្ញុំខំបង្កើតអស់សាច់អស់ឈាមចាំធំមកខ្ញុំណាទៅឲ្យគេធ្វើអញ្ចឹងហើយបើមកឥឡូវកូននឹងឡើង20ជាងហើយអូន22 23ហើយស្ត្រីដដែលបន្តថារឿងហេតុកូនដើមមកលបួងសុំយកកូនគាត់នេះបានកើតឡើងក្រោយពីប្តីគាត់បានស្លាប់កាលពីឆ្នាំ2000នៅឆ្នាំ2002គាត់ក៏យល់ព្រមឲ្យកូនទាំង4នាក់ទៅតាមស្ត្រីឈ្មោះសាហ្វីយ៉ានោះកាលនោះកូនស្រីគាត់ទី1ឈ្មោះកូបសិលខអាយុទើបតែ13ឆ្នាំកូនទី2ប្រុសឈ្មោះកូបការីមអាយុទើបបាន10ឆ្នាំកូនទី3ស្រីឈ្មោះកូបហាមីអាយុទើបតែ8ឆ្នាំនិងកូនប្រុសឈ្មោះកូបគ្រីយ៉ាអាយុទើបតែ3ឆ្នាំចៅសង្កាត់កណ្ដាលដុំក្រុងច្បារមនខេត្តកំពង់ស្ពឺលោកឌីណនឲ្យដឹងថាក្មេងទាំង4នាក់ពេលចេញទៅប្រទេសម៉ាឡេស៊ីមិនបានឆ្លងកាត់អាជ្ញាធរមូលដ្ឋានដឹងឮទេគឺក្រុមជនជាតិចាមខົບខិតគ្នាបំពេញឯកសារនាំយកក្មេងចេញពីប្រទេសកម្ពុជាឥឡូវម្ដាយមកប្តឹងឲ្យអាជ្ញាធរជួយទើបគាត់ជួយរៀបចំឯកសារដើម្បីប្តឹងទៅក្រសួងមហាផ្ទៃឲ្យឃាត់ខ្លួនស្ត្រី
ត្រីនាំមនុស្សឆ្លងដែននេះសម្រាប់វូស្រាវជ្រាវឲ្យដំណឹងឲ្យម្ដាយដឹងផងតែប៉ុណ្្នឹងទេនាយការិយាល័យប្រឆាំងការជួញដូរមនុស្សឆ្លងដែននៃក្រសួងមហាផ្ទៃលោកសូវ៉ាន់ឌីថ្លែងថាគ្រួសារដែលមានកូនចៅរងការជួញដូរឆ្លងដែនត្រូវដាក់ពាក្យប្តឹងទៅប៉ូលីសមូលដ្ឋានទើបក្រសួងមហាផ្ទៃចាត់វិធានការស្វែងរកតាមរយៈក្រសួងការបរទេសនិងមន្ត្រីស្ថានទូតពាក់ព័ន្ធគេប្តឹងទៅណាប្តឹងទៅប៉ូលីសឲ្យគេខំឲ្យខ្ញុំឃើញខ្ញុំកាត់ការក៏សមាគមអាត់ហុកខេត្តកំពង់ស្ពឺបានដឹងថាក្រុមគ្រួសារដាក់ពាក្យប្តឹងសូមឲ្យជួយរកកូននៅប្រទេសម៉ាឡេស៊ីនៅក្នុងឆ្នាំ2014ទើបតែមានមួយករណីនេះទេនាងខ្ញុំអុកសាវបូរីវិទ្យុអាស៊ីសេរីភ្នំពេញអាជីវកម្មដែលលក់ចំណីអាហារពេលយប់នៅផ្នែកខាងត្បូងផ្សារអូរស័យជាច្រើនតូបត្រូវបានអាជ្ញាធរបណ្តេញចេញឲ្យឈប់លក់តទៅទៀតដោយពុំបានជូនដំណឹងជាមុនពួកគាត់និយាយថាការបណ្តេញចេញនេះក្រោមហេតុផលថានាំឲ្យប៉ះពាល់សណ្ដាប់ធ្នាប់សាធារណៈលោកមុំនីរ៉ាន់មានសេចក្តីរាយការណ៍អំពីការទាមទាររកយុត្តិធម៌របស់ក្រុមអាជីវករក្រោយការបណ្តេញចេញដូចតទៅអ្នកក្ររស់ទើសស្លឹកជាទើសក្បាលទើសចំោះអ្នកមានខ្លាំងវាគ្មានកន្លែងចតឡានគ្មានកន្លែងបើកឡានហឹងហាឲ្យវាស្លាប់ហ្នឹងហើយវាទើសនឹងអ្នកក្រហ្នឹងហើយអញ្ចឹងត្រូវសម្លាប់អស់សម្លាប់ដោយសន្តិវិធីសម្លាប់ដោយសង្គ្រាមត្រជាក់មិនបាច់បាញ់នឹងអាវុធទេក្រុមអាជីវករដែលលក់ដូរចំណីអាហារពេលយប់នៅក្បែរផ្សារអូរស័យចាត់ទុកថាការបណ្តេញពួកគេចេញទាំងបង្ខំដោយពុំបានជូនដំណឹងជាមុននេះមិនខុសអ្វីនឹងការសម្លាប់ជីវិតរបស់ពួកគេទាំងរស់ឬអាកោមន់ហត់ឈាមឡើយលោកស្រីទិតសវណ្ណាជាអាជីវករម្នាក់ក្នុងចំណោមអាជីវករជាច្រើនផ្សេងទៀតដែលត្រូវគេបណ្តេញចេញឲ្យដឹងនៅថ្ងៃទី14មីនាថាអាជ្ញាធរមិនបានប្រាប់ប្រជាពលរដ្ឋឲ្យដឹងជាមុនពីការបណ្តេញពួកគេចេញឡើយលោកស្រីបន្តថាលើពីនេះអាជីវករភាគច្រើននៅផ្ទះជួលជាន់ទី3និងទី4ហេតុនេះមិនដឹងជាសម្ភារៈដ៏សំពីងសំពងដូចជារទេះរុញឆ្នាំងខ្ទះជាដើមត្រូវរសារទុកនៅទីណានោះទីសម្រាប់ចោលអស់ហ្មងទៅប្រមូលមកបាញ់ចោលអស់ហ្មងមកផ្ទះហ្នឹងហើយកុំទុកព្រោះទុកកុំស្លាប់ដែរបានអីទទួលទានបើលក់មួយថ្ងៃរស់មួយថ្ងៃហ្នឹងមានលុយឯណាស្តុកផ្ទះជួលគេដីកន្លែងនេះជួលក្រុមហ៊ុនហើយបងពួនគ្រាន់តែបស៊ី1000អនាម័យ1000ប៉ូលីសស្អីសណ្ដាប់ធ្នាប់3000ប៉ូលីសក្រុមហ៊ុននោះ3000មកយកបង8000ទៀតហើយបងដីនេះ$1.50ក្នុងមួយឆ្នាំចំណែកក្រុមអាជីវករផ្សេងទៀតដែលត្រូវអាជ្ញាធរបណ្តេញដែរបានស្ដីបន្ទោសថានេះជារបៀបធ្វើការនៅក្នុងសម័យទំនើបដែលរដ្ឋាភិបាលតែងអនុវត្តជាហូរហែកន្លងមកហើយចំពោះអ្នកគ្មានលទ្ធភាពឬក្រីក្រដែលរកចំណូលមួយថ្ងៃសម្រាប់មួយថ្ងៃតែជាអ្នករងគ្រោះនៅក្នុងសង្គមបច្ចុប្បន្នរាល់ថ្ងៃហ្នឹងបានរួយមួយពេលហ្នឹងដល់ដេញអញ្ចឹងទៅបានអីចិញ្ចឹមកាពះកូនរៀនផងអីផងហើយខ្ញុំស្ត្រីមីម៉ាយនេះមកដេញគ្នាភ្លាមមកអត់ទេគ្នាមិនដឹងយកទុកណាយុទ្ធនាការបណ្តេញចេញក្រោមហេតុផលការលក់ដូរនៅក្បែរផ្សារអូរស័យពេលយប់នេះនាំឲ្យប៉ះពាល់ដល់សណ្ដាប់ធ្នាប់សាធារណៈមិនបានធ្វើឲ្យមានការប៉ះទង្គិចគ្នាដែលឈានដល់ការប្រហារហិង្សានោះទេដោយសារក្រុមអាជីវករព្រមរើអីវ៉ាន់ទាំងបង្ខំចំណែកកម្លាំងសមត្ថកិច្ចចម្រុះត្រូវបានគេដាក់ពង្រាយដើម្បីទប់ស្កាត់ការប្រឆាំងណាមួយពីក្រុមអាជីវករលោកឡុងឌីម៉ង់អ្នកនាំពាក្យសាលារាជធានីភ្នំពេញបានដឹងថាអ្វីដែលកម្លាំងសមត្ថកិច្ចចម្រុះដែលមានមន្ត្រីសាលាខណ្ឌចូលរួមផងនោះគឺជាការចោះអនុវត្តដើម្បីរៀបចំសណ្ដាប់ធ្នាប់ទីក្រុងឲ្យមានសុផលភាពហើយយុទ្ធនាការនេះពុំមែនជាការវិនិយោគបន្តណាមួយឡើយកន្លែងកំណត់គ្នារវាងស្ដីដែលជាការគ្រប់គ្រងទទួលខុសត្រូវរបស់គណៈកម្មការផ្សារស្ដីដែលជាការគ្រប់គ្រងសម្រាប់ស្របតាមរយៈសាលាខណ្ឌរហូតមករាឬក៏សង្កាត់នានាណាដែលទទួលខុសត្រូវកន្លែងនោះបាទអត់ទេមិនមែនជាការវិនិយោគទេនេះគឺជាការរៀបចំសម្រាប់ស្មោកជំនាញចានៅពេលនេះអាជ្ញាធរខណ្ឌ7មករានិងប៉ូលីសសណ្ដាប់ធ្នាប់កំពុងចុះគូគំនូសសម្រាប់ចំណតរថយន្តជំនួសដោយការលក់ដូរនៅពេលយប់វិញយ៉ាងណាក៏ដោយចុះក្រុមអាជីវករចាត់ទុកថាពួកគេគប្បីទទួលបានការដោះស្រាយណាមួយចំពោះការបណ្តេញចេញនេះហើយការបណ្តេញចេញភ្លាមមិនអាចរកទីតាំងថ្មីណាមួយជំនួសបានឡើយលោកសៀភិរមនាយកលេខាធិការដ្ឋានក្រុមការងារពិសេសសិទ្ធិលំនៅឋានអះអាងថាការបណ្តេញចេញដោយពុំបានគិតគូរពីផលប្រយោជន៍ដល់ប្រជាពលរដ្ឋឲ្យបានស្មើភាពឡើងវិញដោយអ្វីដែលពួកគេកំពុងអាស្រ័យផលនោះបានន័យថារដ្ឋាភិបាលកំពុងរំលោភសិទ្ធិសេដ្ឋកិច្ចរបស់ប្រជាពលរដ្ឋយ៉ាងធ្ងន់ធ្ងរពីការពិតហើយរដ្ឋត្រូវតែមានកាតព្វកិច្ចនៅក្នុងការរកទីតាំងណាដើម្បីឲ្យគាត់អាចរកចំណូលវិញបើមិនដូច្នោះទេវាជាការរំលោភសិទ្ធិរស់រានមានជីវិតរបស់ពួកគាត់យ៉ាងធ្ងន់ធ្ងរពីព្រោះគាត់មិនចង់រកនៅកន្លែងហ្នឹងទេប៉ុន្តែវាអត់មានជម្រើសសង្គមស៊ីវិលដែលឃ្លាំមើលការរំលោភសិទ្ធិមនុស្សមើលឃើញថាហិង្សាការពីការបណ្តេញចេញនៅតែមិនទាន់ថមថយក្នុងដំណាក់កាលចុងក្រោយនេះជាងនេះថ្មីបើនៅក្នុងរាជធានីភ្នំពេញរូបភាពនៃការបណ្តេញចេញហាក់ស្ងប់ស្ងាត់ក៏ប៉ុន្តែនៅតាមសហគមន៍សកម្មភាពបានកក្រាកឡើងវិញដូចជាថ្មីនេះពលរដ្ឋត្រូវបណ្តេញចេញដោយបង្ខំនិងដុតផ្ទះដោយគ្មានសំណងថែមទៀត
ខ្ញុំមកមនីរតវិទ្យុអាស៊ីសេរីភ្នំពេញលោកនាងទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពិស្ដារផ្សេងៗទៀតនៅពេលបន្តិចទៅនេះលោកនាងអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ស្ដីអំពីពលរដ្ឋខេត្តសៀមរាបសម្ដែងភាពអស់សង្ឃឹមចំពោះការរំលោភសិទ្ធិរបស់សមត្ថកិច្ចមកលើពលរដ្ឋស្លូតត្រង់អត្ថន័យនៃជំនឿទៅលើបារមីអ្នកតាក្រហមកនៅតាមបណ្ដាខេត្តភាគឦសានហើយនៅចុងក្រោយគឺជាព័ត៌មានបញ្ចប់សូមអញ្ជើញលោកនាងស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំជាបន្តទៅទៀតដោយមេត្រីសេចក្តីរាយការណ៍ពិស្ដារច្បាប់រដ្ឋធម្មនុញ្ញដែលព្រះមហាក្សត្របានឡាយប្រហ័សឲ្យប្រើប្រាស់តាំងពីឆ្នាំ1993ចែងថាកម្ពុជាប្រកាន់យករបបប្រជាធិបតេយ្យសេរីពហុបករបបនេះបានចាត់ទុកពលរដ្ឋខ្មែរគ្រប់រូបជាម្ចាស់អំណាចនិងជាម្ចាស់នៃវាសនារបស់ប្រទេសជាតិប៉ុន្តែបច្ចុប្បន្នបើពិនិត្យទៅលើសង្គមរស់នៅផ្ទាល់វិញគឺពលរដ្ឋខ្លះបានទទួលរងការគៀបសង្កត់និងគំរាមកំហែងរហូតដល់មានការភ័យខ្លាចនិងបាក់ស្បាតមិនហ៊ានតវ៉ាឬជំទាស់ជាមួយអាជ្ញាធរទេក្រុមអ្នកវិភាគបញ្ហាសង្គមបានចោទសួរថាប្រសិនបើប្រជាពលរដ្ឋខ្មែរពិតជាម្ចាស់អំណាចមែនចុះហេតុអ្វីបានជាមន្ត្រីរដ្ឋាភិបាលនិងអាជ្ញាធរដែលជាអ្នកបម្រើសាធារណៈបែរជាមានឥទ្ធិពលជាងពួកគាត់ទៅវិញលោកហងសៅយុទ្ធមានសេចក្តីរាយការណ៍ព័ត៌មាននេះក្រុមការពារសិទ្ធិមនុស្សក្រៅរដ្ឋាភិបាលនិងអ្នកវិភាគបញ្ហាសង្គមបានមើលឃើញដូចគ្នាថាបច្ចុប្បន្ននេះប្រជាពលរដ្ឋខ្មែរភាគច្រើននៅតាមបណ្ដាខេត្តសុទ្ធតែបង្ហាញពីការភ័យខ្លាចបាក់ស្បាតមិនហ៊ានប្រឈមមុខជាមួយអាជ្ញាធរនៅតាមមូលដ្ឋានទេបើទោះបីជាអាជ្ញាធរទាំងនោះបានធ្វើខុសឆ្គងដូចជាគៀបសង្កត់ឬក៏គំរាមកំហែងមកលើពួកគាត់យ៉ាងណាក៏ដោយប្រជាពលរដ្ឋមួយចំនួននៅខេត្តភាគឧត្តររបស់ប្រទេសកម្ពុជាបានឲ្យដឹងថាពួកគេពិតជាមិនហ៊ានតតាំងបញ្ហាផ្សេងៗជាមួយមន្ត្រីទេបើទោះបីជាមន្ត្រីនោះជាអាជ្ញាធរនៅតាមមូលដ្ឋានតូចតាចឬក៏ជាមន្ត្រីរដ្ឋាភិបាលធំដុំបានធ្វើអ្វីខ្លះមិនសមគួរក៏ដោយបុរសម្នាក់នៅភូមិប្រមាសង្កាត់ក្របីរៀលក្រុងសៀមរាបគឺលោកសេកដនលោកបានមានប្រសាសន៍ថាការរស់នៅក្នុងសង្គមបច្ចុប្បន្នមិនថារូបលោកឬក៏អ្នកភូមិឯទៀតទេគឺខ្លាចមន្ត្រីដូចតែគ្នាលោកបានចាត់ទុកខ្លួនឯងគ្រាន់តែជាប្រជាពលរដ្ឋតូចតាចល្ងឹតល្ងងម្នាក់ឯមន្ត្រីគឺជាអ្នកមានអំណាចនិងចេះច្បាប់ជាច្រើនលោកសេកដនបានបញ្ជាក់ថាសប្តាហ៍ថ្ងៃនេះបើទោះបីជាដឹងថាច្បាប់បានផ្ដល់សិទ្ធិសេរីភាពឲ្យប្រជាពលរដ្ឋម្នាក់ៗក៏ដោយក៏ប៉ុន្តែប្រសិនបើលោកឃើញមន្ត្រីណាប្រព្រឹត្តខុសក៏លោកមិនហ៊ានតវ៉ាដែរពីព្រោះលោកនៅតែខ្លាចពេលដូចថាការបាក់ស្បាតនៅវាមិនបាត់វាដុតទៀតនៅក្នុងនោះឯងព្រោះយើងជារាជប្រៀបបានដូចពងមឿនអ្នកធំប្រៀបដូចជាថ្មមិនអាចនឹងជាប់ថ្មបានវាគិតទៅតែអាកណិតនោះណាបងសំបីសិទ្ធិប្រធានភូមិដើរទៅគេមានអាទន្លាប់មួយអាក្រក់ស្វឹងហើយដើរជេរដើរស្រែកទៅជាជនថានោះគឺទន្លាប់ប្រធានភូមិបាទអត់ហ៊ានទេចំណែកលោកអៀមអូចគឺជាអ្នកភូមិប្រមាម្នាក់ទៀតបានមានប្រសាសន៍ប្រហាក់ប្រហែលគ្នាថាបច្ចុប្បន្នក្នុងភូមិឃុំរបស់លោកបើទោះបីជាមេភូមិខ្លះបានប្រព្រឹត្តខុសច្បាប់ក៏ដោយក៏អ្នកភូមិមិនហ៊ានរិះគន់ឬតវ៉ាទេធ្វើសម្បត្តិសេវាអុយតិចតួចគេទាយកប្រមាណក៏អុយប៉ុណ្ណោះគេអត់ហ៊ានមើលនេះចៅខ្ញុំគាត់នេះលក់ដីបាន500គេយក20រៀលមានហ៊ានតវ៉ាខ្លាចថ្ងៃក្រោយទៅធ្វើច្បាប់ធ្វើអុយគេមិនធ្វើអុយគេមន្ត្រីអាជ្ញាធរហើយដូចតែគេមានអំណាចជាងជាជួនមានប្រជាពលរដ្ឋនៅតាមតំបន់ដាច់ស្រយាលខ្លះទៀតនៃខេត្តរតនមានជ័យត្រូវបានមេភូមិប្រើអំណាចដកហូតយកដីស្រែទៅលក់ឲ្យអ្នកផ្សេងនិងមេភូមិខ្លះទៀតបានប្រើហិង្សាវាយតប់ប្រជាពលរដ្ឋនៅពេលដែលគ្រាន់តែសង្ស័យថាអ្នកនោះចេះអំពើអាបធ្មប់ជាដើមរាល់បញ្ហាទាំងនេះប្រជាពលរដ្ឋតែងតែអល់ឯកក្នុងការតវ៉ាឬក៏មិនសូវហ៊ានប្តឹងផ្តល់ទេដោយសារតែខ្លាចអាជ្ញាធរមូលដ្ឋានកាន់តែដាក់ការគៀបសង្កត់ខ្លាំងឡើងថែមទៀតអ្នកឃ្លាំមើលនឹងការពារសិទ្ធិមនុស្សក្រៅរដ្ឋាភិបាលបានហៅការគៀបសង្កត់និងគំរាមកំហែងរបស់អាជ្ញាធរមូលដ្ឋានខ្លះទៅលើប្រជាពលរដ្ឋនោះថាគឺជាអំពើផ្ទុយពីច្បាប់និងផ្ទុយពីរបបប្រជាធិបតេយ្យសេរីពហុបកដែលប្រទេសខ្មែរបានប្រកាន់យកអ្នកវិភាគឯករាជ្យគឺលោកបណ្ឌិតកែមលីលោកបានមានប្រសាសន៍ថារយៈពេលជាង20ឆ្នាំកន្លងទៅប្រទេសខ្មែរធ្លាប់ឆ្លងកាត់សង្គ្រាមនៅក្នុងរបបខ្មែរក្រហមកាន់អំណាច
គឺបានសាបព្រោះភាពផ្ដាច់ការដោយគៀបសង្កត់និងគំរាមកំហែងប្រជាពលរដ្ឋឲ្យធ្លាប់ខ្លាចការដឹកនាំរបស់អង្គការមនោគមវិជ្ជានោះគឺនៅតែសេសសល់ឥទ្ធិពលខ្លះៗក្នុងសង្គមខ្មែរនៅឡើយលោកបណ្ឌិតកែមលីបានបញ្ជាក់ថាចាប់តាំងតែពីការបោះឆ្នោតបង្កើតរដ្ឋាភិបាលចម្រុះកាលពីឆ្នាំ1993មកច្បាប់រដ្ឋធម្មនុញ្ញបានចែងថាប្រទេសកម្ពុជាបានប្រកាន់យករបបប្រជាធិបតេយ្យសេរីពហុបកនៅក្នុងរបបប្រជាធិបតេយ្យសេរីគឺបានចាត់ទុកប្រជាពលរដ្ឋជាធំនិងជាម្ចាស់នៃអំណាចក៏ប៉ុន្តែបើទោះបីជាច្បាប់រដ្ឋធម្មនុញ្ញនិងច្បាប់មួយចំនួនទៀតបានចែងល្អហើយក៏ដោយក៏អ្វីៗគឺវាល្អនៅតែក្នុងសៀវភៅឯការអនុវត្តក្នុងសង្គមពិតប្រាកដមិនទាន់បានល្អនៅឡើយទេលោកកែមលីបានបញ្ជាក់ទៀតថាបញ្ហាវានៅត្រង់ថាច្បាប់បានចែងឲ្យប្រជាពលរដ្ឋជាម្ចាស់នៃអំណាចក៏ប៉ុន្តែអ្នកដែលកាន់អំណាចកំពុងអនុវត្តនយោបាយឲ្យបញ្ច្រាស់ទិសគ្នាខុសពីច្បាប់នេះគឺដោយសារតែវប្បធម៌នៃនយោបាយនិងអកប្បកិរិយារបស់អ្នកដឹកនាំបច្ចុប្បន្នចង់គៀបសង្កត់ខាងនយោបាយនិងប្រើប្រាស់អំណាចផ្ទាល់ខ្លួនដើម្បីឈានទៅរកការគ្រប់គ្រងផ្ដាច់ការលោកកែមលីបានចង្អុលបង្ហាញថានៅពេលដែលការគ្រប់គ្រងមួយប្រើអំណាចផ្ទាល់ខ្លួនច្រើនជាងអំណាចច្បាប់គឺជាឧបសគ្គដ៏ធំទៅលើអំណាចរបស់ប្រជាពលរដ្ឋដែលចូលរួមធ្វើជាម្ចាស់អំណាចនិងជាម្ចាស់នៃវាសនាស្រុកទេសនោះវប្បធម៌នៃការចូលរួមពីប្រជាពលរដ្ឋនឹងមានតិចតួចណាស់ជាពិសេសនៅតាមមូលដ្ឋានគាត់នៅប្រើប្រាស់ប្រព័ន្ធរបបប្រធានរបបបពុនិយមគ្រួសារនិយមអីជាដើមរហូតដល់ក្រសួងមួយភាគច្រើនហ្នឹងគឺជាក្រសួងគ្រួសារទៅទៀតហ្នឹងដែលជារបបវប្បធម៌នយោបាយមួយដែលប្រកាន់នៅបពុនិយមខ្លាំងប្រធានមជ្ឈមណ្ឌលអប់រំច្បាប់សម្រាប់សហគមន៍លោកយេងវីរៈបានមានប្រសាសន៍ថាបើចង់ដឹងថាប្រទេសកម្ពុជាបច្ចុប្បន្នបានប្រកាន់យករបបប្រជាធិបតេយ្យសេរីពហុបកត្រឹមត្រូវឬក៏យ៉ាងណាគឺគេមានខ្នាតវាស់តាមរយៈការគោរពសិទ្ធិមនុស្សនៅក្នុងសិទ្ធិមនុស្សទាំងនោះគឺរាប់បញ្ចូលទាំងសិទ្ធិសេរីភាពនៃការនិយាយស្ដីការជួបប្រជុំនិងការប្រមូលផ្ដុំតវ៉ាជាដើមបច្ចុប្បន្នសិទ្ធិមនុស្សទាំងនេះកំពុងតែត្រូវរដ្ឋាភិបាលរឹតបន្តឹងលោកយេងវីរៈបានបញ្ជាក់ថានៅក្នុងរបបលទ្ធិប្រជាធិបតេយ្យសេរីគឺប្រជាពលរដ្ឋជាម្ចាស់អំណាចជាអ្នកប្រើសិទ្ធិទៅបោះឆ្នោតដើម្បីជ្រើសរើសតំណាងនិងអ្នកបម្រើសាធារណៈឲ្យធ្វើកិច្ចការនានាសម្រាប់ប្រជាពលរដ្ឋនិងប្រទេសជាតិលោកយេងវីរៈចង់ពញ្ញាអារម្មណ៍ឲ្យប្រជាពលរដ្ឋស្គាល់ខ្លួនឯងឡើងវិញថាជាម្ចាស់នៃអំណាចមិនមែនមន្ត្រីរាជការគឺជាចៅហ្វាយរបស់ពលរដ្ឋទេតែរឿងមួយថ្ងៃវាទៅជាទៅវិញវាទៅជាគាត់នឹងជាមេទៅជាអ្នកដែលត្រូវមានអំណាចហើយកាត់ទៅពួកគាត់នឹងបានតែខែពីរាជទេតាមរយៈពុនផ្ទាល់ក្តីពុនមិនផ្ទាល់ក្តីនឹងប្រយោជន៍ក្តីហ្នឹងអង្គការសិទ្ធិមនុស្សក្រៅរដ្ឋាភិបាលបានឲ្យដឹងថាប្រទេសកម្ពុជាបានចុះសច្ចាប័នតាំងពីឆ្នាំ1992ជាមួយអង្គការសហប្រជាជាតិដោយប្រកាន់យករបបប្រជាធិបតេយ្យដែលគោរពនូវសិទ្ធិមនុស្សនិងសេរីភាពរបស់ប្រជាពលរដ្ឋសេរីភាពទាំងនោះមានសេរីភាពនៃការបញ្ចេញមតិសេរីភាពនៃការប្រមូលផ្ដុំគ្នាការធ្វើបាតកម្មនិងកោតកម្មជាដើមគឺសុទ្ធតែជាសេរីភាពជាមូលដ្ឋានប្រធានអង្គការសិទ្ធិមនុស្សលីកាដូអ្នកស្រីវិជ្ជបណ្ឌិតពងឈីវហ្គិចបានមានប្រសាសន៍ថាជាច្រើនអាណត្តិកន្លងទៅប្រជាពលរដ្ឋខ្មែរបានបង្ហាញអំណាចរបស់ខ្លួនតាមរយៈការនាំគ្នាទៅបោះឆ្នោតជ្រើសរើសតំណាងរបស់ខ្លួនក៏ប៉ុន្តែប្រសិនបើការប្រើអំណាចតាមរយៈការបោះឆ្នោតមិនមានសេរីភាពគ្រប់គ្រាន់និងមិនត្រឹមត្រូវទេគឺវាមិនបានឆ្លុះបញ្ចាំងអំពីសេរីភាពរបស់ប្រជាពលរដ្ឋពិតប្រាកដឡើយបើចំណាយជាប្រជាពលរដ្ឋប្រើសិទ្ធិនឹងមិនបានមានន័យថាងើបឈរឡើងទាមទារសិទ្ធិទាមទារអំណាចរបស់លោកតាមមិនប្រើអំពើហិង្សាទេប៉ុន្តែលោកធ្វើមិនបានដោយសារតែអាជ្ញាធរមិនអនុញ្ញាតឲ្យលោកធ្វើអានឹងយើងមិនអាចនិយាយថាប្រទេសនឹងជាប្រទេសដែលប្រកាន់លទ្ធិប្រជាធិបតេយ្យសេរីភូប៉ាបានទេចា៎មិនមែនតែអង្គការក្រៅរដ្ឋាភិបាលក្នុងស្រុកមួយចំនួនដែលបានឲ្យតម្លៃថាអ្នកកាន់អំណាចបច្ចុប្បន្នកំពុងតែដឹកនាំប្រទេសកម្ពុជាឲ្យឃ្លាតឆ្ងាយពីរបបប្រជាធិបតេយ្យសេរីបន្តិចម្ដងនោះទេគឺអង្គការអន្តរជាតិខ្លះក៏មើលឃើញថាសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋក៏កំពុងថយចុះយ៉ាងខ្លាំងកាលពីខែមករាឆ្នាំ2014កន្លងទៅអង្គការសិទ្ធិមនុស្សអន្តរជាតិមួយនៅសហរដ្ឋអាមេរិកឈ្មោះ Freedom House បានបង្ហាញរបាយការណ៍ថាកម្ពុជាជាប្រទេសដែលមិនមានសេរីភាព
របាយការណ៍ដែលសិក្សាទៅលើប្រទេសចំនួន196ដោយផ្ដោតទៅលើសិទ្ធិនយោបាយនិងសេរីភាពពលរដ្ឋនោះបានផ្ដល់ចំណាត់ថ្នាក់ឲ្យប្រទេសកម្ពុជាជាប់លេខ6សម្រាប់សិទ្ធិនយោបាយនិងលេខ5សម្រាប់សិទ្ធិពលរដ្ឋបន្ទុកនេះបានធ្វើឲ្យកម្ពុជាក្លាយជាប្រទេសគ្មានសេរីភាពនៅក្នុងចំណោមប្រទេសទាំង196ដែលអង្គការ Freedom House បានឃ្លាំមើលខ្ញុំហងសាវយុទ្ធវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាបលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីប្រជាពលរដ្ឋខ្មែរនិងជនជាតិដើមភាគតិចមួយចំនួនរស់នៅតាមដងទន្លេសេសានទន្លេស្រែពកក្នុងខេត្តស្ទឹងត្រែងនិងខេត្តរតនគិរីតែមានជំនឿទៅលើបារមីអ្នកតាក្រហមកដែលជាអ្នកថែរក្សាទន្លេឲ្យជួយផ្ដល់សេចក្តីសុខជួយរំដោះទុក្ខកាលណាអ្នកភូមិបន់ស្រន់សូមឲ្យអ្នកតាជួយតើជំនឿប្រពៃណីនេះមានហេតុផលនិងប្រយោជន៍អ្វីខ្លះទៅលើជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនៅតំបន់នោះលោករដ្ឋាភិបាលរាយការណ៍ប្រជាពលរដ្ឋនៅឃុំចំនួន3ក្នុងស្រុកសេសានតែងប្រកាន់ខ្ជាប់ពិធីសែនព្រេនបន់ស្រន់សូមបារមីអ្នកតាក្រហមកជួយរំដោះទុក្ខឬផ្ដល់សេចក្តីសុខសប្បាយដល់អ្នកភូមិតាមជំនឿប្រពៃណីពីគាត់ច្រើនជំនាន់មកហើយជួយថែរក្សាទីទឹកដីព្រៃព្រឹងតាខ្លួនចៅប្រមាណគឺដំណើរទៅតែព្រានហើយពលរដ្ឋទាំងនោះមានចម្រុះជនជាតិក្នុងនោះរួមមានចិនឡាវជនជាតិដើមភាគតិចគ្រឹងកំពួនលុនកាវ៉ែតព្រឺកញ្ចក់និងខ្មែរមូលហេតុដែលអ្នកភូមិមានជំនឿទៅលើអ្នកតាក្រហមកគឺមានជាប់ពាក់ព័ន្ធកាត់ដំណើរពីប្រវត្តិរបស់អ្នកភូមិជាចាស់ទុំជនជាតិឡាវម្នាក់ឈ្មោះខដែងរស់នៅតំបន់អូថាលុកបច្ចុប្បន្នហៅថាភូមិភ្លុកក្នុងស្រុកសេសានខេត្តស្ទឹងត្រែងគឺជាអ្នកចេះវិជ្ជាមន្តអាគមខ្លាំងពូកែចេះព្យាបាលជំងឺនិងជួយដោះស្រាយបញ្ហាជូនប្រជាពលរដ្ឋហេតុនេះប្រជាពលរដ្ឋតំបន់នោះមានជំនឿនិងគោរពប្រតិបត្តិលោកតាខដែងមុតមមតាខដែងមានស្នាមជាំនៅជុំវិញកហេតុនេះពេលលោកតាខដែងស្លាប់ទៅអ្នកភូមិបានចាត់ទុកគាត់ថាជាអ្នកតាហើយហៅតគ្នាថាជាអ្នកតាក្រហមករហូតមកបច្ចុប្បន្នទីតាំងអ្នកតាក្រហមកត្រូវបានប្រជាពលរដ្ឋមានជនជាតិចិនឡាវជនជាតិដើមភាគតិចនិងខ្មែររៀបចំសង់ខ្ទមទំហំប្រមាណ14ម៉ែត្រក្រឡាធ្វើពីស៊ីម៉ង់ប្រក់ស័ង្កសីនៅទីទួលមួយស្ថិតនៅមាត់ទន្លេសេសានចម្ងាយប្រមាណ4គីឡូម៉ែត្រពីចំណុចជួបគ្នានៃទន្លេទាំងពីរស្ថិតក្នុងភូមិភ្លុកឃុំភ្លុកនិងជាតំបន់ទឹកជួរនៃទន្លេមានល្បាក់ខ្ពស់ទឹកហូរគួចខ្លាំងបង្កគ្រោះថ្នាក់ញឹកញាប់ដល់ប្រជាពលរដ្ឋកាលណាធ្វើដំណើរឆ្លងកាត់តំបន់នោះតែទន្ទឹមនឹងប្រវត្តិនៃជំនឿនិងការគោរពប្រតិបត្តិទៅលើអ្នកតាក្រហមកនេះប្រជាពលរដ្ឋចាស់ទុំនៅតំបន់នោះមានដំណើរតគ្នាពីជីដូនជីតាពួកគាត់មកថាតាំងពីសម័យអាណានិគមនិយមបារាំងមកលើប្រទេសកម្ពុជានាឆ្នាំ1940មកជាពិសេសមុនពេលខេត្តរតនគិរីត្រូវបានបង្កើតឡើងมันមានគមនាគមន៍ធ្វើដំណើរតាមផ្លូវគោកពីខេត្តស្ទឹងត្រែងភ្ជាប់ទៅតំបន់ជនបទដែលមានប្រជាពលរដ្ឋរស់នៅឡើយសម័យកាលនោះប្រជាពលរដ្ឋឡាវបានចូលមកតាំងទីលំនៅមួយផ្នែកតាមដងទន្លេសេសានក្នុងស្រុកសេសានខេត្តស្ទឹងត្រែងនិងមួយផ្នែកទៀតមករស់នៅផ្នែកខាងលើទន្លេបច្ចុប្បន្នជាស្រុកវឿនសៃស្រុកតាវែងស្រុកអន្លង់មាសខេត្តរតនគិរីក្រៅពីនោះក៏មានប្រជាពលរដ្ឋកំណើតជនជាតិដើមភាគតិចជាក្រុមបានមកតាំងទីលំនៅតាមដងទន្លេដូចគ្នាហើយប្រើប្រាស់មធ្យោបាយធ្វើដំណើរតាមដងទន្លេដោយប្រើទូកព្រឹទ្ធាចារ្យជនជាតិឡាវអាយុ72ឆ្នាំរស់នៅភូមិស្រែកោជាអ្នកចងចាំប្រវត្តិអ្នកតាក្រហមកលោកច័ន្ទធុនរៀបរាប់ថាចំនួននោះជនជាតិចិនរស់នៅខេត្តស្ទឹងត្រែងគឺជាអ្នកសាងសង់ខ្ទមអ្នកតានេះឡើងដំបូងគេដោយសារតែពួកគេធ្វើចំនួនតាមទូកពីខេត្តស្ទឹងត្រែងដើម្បីដោះដូរទំនិញមានអំបិលគ្រឿងបរិភោគនិងសម្ភារៈជាមួយប្រជាពលរដ្ឋរស់នៅតាមដងទន្លេទាំងពីរហើយនាំយកទៅវិញមានភ្លុកដំរីស្បែកសត្វឆ្អឹងសត្វនិងវត្ថុមានតម្លៃពីតំបន់ព្រៃភ្នំផ្សេងទៀតដូចជាផ្ដៅជាប់ទឹកឡាក់លោកបន្តថាការធ្វើជំនួញរបស់ជនជាតិចិនគឺពឹងផ្អែកទៅលើទូកដឹកទំនិញមានទំហំប្រមាណ3ម៉ែត្របណ្ដោយប្រវែង20ម៉ែត្រដោយប្រើកម្មករពី15ទៅ20នាក់ចែវតាមដងទន្លេប្រកបដោយតំបន់ថ្មទឹកជួរនិងល្បាក់ទឹកខ្ពស់ទាបច្រើនកន្លែងជាពិសេសតំបន់ទឹកជួរជិតចំណុចប្រសព្វនៃទន្លេទាំងពីរដែលតែងបង្កគ្រោះថ្នាក់ដល់អ្នកដំណើរដូចជាលិចទូកស្លាប់មនុស្សជាដើមហេតុនេះអ្នកជំនួញជនជាតិចិនបានបន់ស្រន់កាលណាគេធ្វើដំណើរឆ្លងកាត់តំបន់គ្រោះថ្នាក់នេះគេបារម្ភរឿងយ៉ាងពីมันលើកមកដល់ស្ពាននេតានេះអត់ទៅសាសិទ្ធិដល់សារថាប្រជាពលរដ្ឋជាទំនៀមទម្លាប់របស់គេធ្លាប់អាស្រ័យនេតានឹងគេឃើញថា
ឋានភាពជាស្ដែងក្រមណាអ្នកតានោះគឺមានឥទ្ធិពលខ្លាំងពីតែគោរពបប្រតិបត្តិជំនឿលើអ្នកតាក្រហមកបានបន្តរហូតមកទល់នឹងបច្ចុប្បន្នបើទោះបីមានការអភិវឌ្ឍមានគមនាគមន៍ផ្លូវគោកធ្វើដំណើរងាយស្រួលអ្នកជំនួញបញ្ឈប់ការធ្វើដំណើរតាមផ្លូវទឹកពីខេត្តស្ទឹងត្រែងមកខេត្តរតនគិរីក្តីក៏ប្រជាពលរដ្ឋនៅតាមដងទន្លេនៅតែប្រកាន់ខ្ជាប់ប្រពៃណីសែនអ្នកតាកាលណាអ្នកភូមិមានគ្រោះភ័យឬមានបំណងប្រាថ្នាអ្វីមួយចាប់ពីឆ្នាំ2009រហូតមកអ្នកភូមិស្រែគរភូមិភ្លុកភូមិស្រែសន្លុកនិងក្បាលរមាសបានឯកភាពគ្នាធ្វើពិធីសែនព្រេនអ្នកតាក្រហមករៀងរាល់ឆ្នាំនៅថ្ងៃទី28ខែកុម្ភៈនិងមានប្រពៃពិធីថ្វាយភ្លេងបញ្ជាន់អារក្សចូលរូបអ្នកតាក្រហមកបន្ថែមទៀតពិធីនេះត្រូវបានប្រជាពលរដ្ឋភូមិស្រែគរលោកសុតខឿនអះអាងថាបារមីអ្នកតាក្រហមកនឹងមកសន្តិដ្ឋក្នុងរូបអារក្សហើយនិយាយប្រាប់ប្រជាពលរដ្ឋដែលចង់ដឹងពីហេតុការណ៍អាក្រក់ល្អអ្វីមួយឬមានបំណងប្រាថ្នាចង់ឲ្យអ្នកតាជួយដោះទុក្ខលំបាកផ្សេងៗលោកបន្តថាអ្នកតាក្រហមកមានបារមីស័ក្តិសិទ្ធិធ្វើឲ្យអ្នកភូមិជឿជាក់យើងមិនសែនទៅបើយើងមិនគោរពបូជាគាត់ទៅវាមានបញ្ហាអាចនឹងលិចកណូតពេលលិចហ្នឹងយើងទៅងុតមុតទឹកទៅរម៉ាស៊ីនរបស់ក្នុងបាត់ទឹកហ្នឹងអាចមើលឃើញដល់ពេលយើងសែននឹងរួចហើយសូមឲ្យឃើញសូមឲ្យអីយើងសែនតាមប្រពៃណីយើងជឿហ្នឹងមុតទៅគាត់មុតទៅម្ដងពីរដងឃើញហ្មងដូចគ្នានេះដែរមេឃុំស្រែគរលោកស៊ីមីគង់ចាប់អារម្មណ៍ថាគេមិនអាចកាត់ផ្ដាច់ជំនឿប្រពៃណីរបស់អ្នកភូមិបានទេបើទោះបីសង្គមមានការអភិវឌ្ឍយ៉ាងណាក្តីលោកក៏សម្គាល់ថាអ្នកភូមិមានការយល់ដឹងពីវិទ្យាសាស្ត្របច្ចេកវិទ្យាជាដើមប៉ុន្តែការពឹងអាស្រ័យលើវត្ថុស័ក្តិសិទ្ធិមានអារក្សអ្នកតាព្រៃភ្នំគឺជាជំនួយផ្លូវចិត្តដ៏សំខាន់របស់អ្នកភូមិកាលណាពួកគាត់មានគ្រោះភ័យគាត់ធ្វើអ្វីដោយពលរដ្ឋដោយសុខខំចេញនឹងហេតុបុណ្យបច្ចេកមតិធ្វើបាតកម្មអកិនស៊ីដល់ចម្រៅហ្នឹងដោយគាត់ធ្វើតាមជំនឿរបស់គាត់បន់ស្រន់នឹងហើយតាមអបិជំនឿរបស់គាត់ជាច្រើនគឺចាស់អាយុជំហានគឺនៅតែជឿ90%ក្មេងៗឥឡូវចាស់តែនាំនិយាយនាំសែននាំអីចាស់ធ្វើតាមនឹងហេតុតាមយ៉ាងនេះក្តីអ្នកសិក្សាស្រាវជ្រាវផ្នែកបរិស្ថាននៃអង្គការទន្លេ3គឺលោកមិចមានចាត់ទុកជំនឿអរូបីរបស់ប្រជាពលរដ្ឋតាមដងទន្លេថាពិតជាមានសារៈប្រយោជន៍ផ្នែកបរិស្ថានជាពិសេសជំនឿរបស់អ្នកភូមិគឺជារបាំងផ្លូវចិត្តផ្លូវគំនិតសម្រាប់កិច្ចការពារធនធានក្នុងទន្លេនិងតំបន់ព្រៃឈើជាសក្តានុពលផ្នែកបរិស្ថាននិងសង្គមប្រពៃណីជំនឿដើមភាគតិចយើងនៅតំបន់ខាងលើនេះការប្រើប្រាស់ធនធានធម្មជាតិនឹងបានគ្រប់ទៅតាមប្រពៃជំនឿរបស់ខ្លួនវាថាដូចជាធ្វើឲ្យមនុស្សនឹងមិនមានចិត្តលោភលន់ច្រើនទេឧទាហរណ៍ថាគាត់សុំតែមកឲ្យគ្រប់គ្រាន់អញ្ចឹងគាត់ធ្វើទៅលោកថាគ្រប់រូបបានសេចក្តីសុខរបស់គាត់ទៅបាទចំណុចនេះគឺអាចជួយការពារបានបាទហើយចំណុចដែលយើងមើលឃើញមានផលចំណេញច្រើនផងដែរនោះជាវិជ្ជមានតែម្ដងរហូតមកដល់សម័យនេះគឺយើងមិនអាចបំភ្លេចបានទេណាមិនជឿមិនបានមានន័យថាព្រៃដែលគេជឿទឹកចិត្តគេយល់ថាអរិយអ្នកតានៅម្ដុំនឹងគាត់មានគឺគេមិនកាត់ទេគេមិនដែលខ្លោមធំរហូតទៅដល់កាប់បំផ្លាញព្រៃឈើម្ដុំនឹងឲ្យខ្ទមអ្នកតានៅកណ្ដាលវាលថ្ងៃវាអត់ទេចូលរួមយោបល់ក្នុងបញ្ហានេះដែរប្រធានមន្ត្រីវប្បធម៌ខេត្តរតនគិរីលោកអ៊ុងស្រេងវាតម្លៃថារដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជាបានគាំពៀលើសេរីភាពនៃជំនឿប្រពៃណីនិងការប្រតិបត្តិផ្នែកសាសនារបស់ពលរដ្ឋយ៉ាងនេះក្តីលោកបន្តថាជំនឿអបិយរូបនិងជំនឿលើវិទ្យាសាស្ត្របច្ចេកវិទ្យាត្រូវបានប្រជាពលរដ្ឋបូកបញ្ចូលគ្នាក្នុងការរៀបចំអភិវឌ្ឍជីវភាពរស់នៅក្នុងក្រុមគ្រួសារនិងសង្គមជាតិមិនអាចកាត់ផ្ដាច់ពីគ្នាបានយើងមើលបងប្អូនជនជាតិនៅតាមភូមិថាគាត់តែចង់តាមទីគាត់លំគាត់នៅពេលទេបាទគាត់ងាកមករកផ្នែកខាងដៃណែវិទ្យាសាស្ត្រដែរហ្នឹងបើគាត់មានជំនឿជឿទៅលើខាងណាមួយអាហ្នឹងគាត់យល់ឃើញថានឹងឲ្យផ្ដល់តម្លៃដល់គាត់ទោះជាយ៉ាងនេះក្តីប្រជាពលរដ្ឋរស់នៅតាមដងទន្លេទាំងពីរបានផ្សារភ្ជាប់ជំនឿពួកគេបន្ថែមទៀតទៅលើការសែនអារក្សកាលណាមានជំនឿលើព្រៃសក្ការៈជំនឿអាប់ធ្មប់ធ្វើឲ្យមនុស្សស្លាប់ជំនឿពេលម្ដាយកាត់កូនហើយម្ដាយស្លាប់កូនត្រូវដាក់ឲ្យស្លាប់ជាមួយម្ដាយនិងជំនឿសែនព្រេនភូមិនិងសែនព្រេនទទួលផលកសិកម្មជាដើមខ្ញុំរដ្ឋាវិសាលវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តរតនគិរីលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីឥឡូវនេះលោកអ្នកនាងអាចទទួលបានព័ត៌មានថ្មីៗពីវិទ្យុអាស៊ីសេរីដោយផ្ទាល់តាមរយៈទូរស័ព្ទដៃទំនើបនិង tablet ដែលប្រើប្រព័ន្ធប្រតិបត្តិ iOS និង Android ចំពោះលោកអ្នកដែលប្រើប្រព័ន្ធប្រតិបត្តិប្រភេទ iOS ដែលមាន iPhone ឬ iPad ជាដើមសូមចូលទៅក្នុង App Store រួចវាយពាក្យ RFA ដើម្បីស្វែងរកកម្មវិធីឈ្មោះ Radio Free Asia មកបញ្ចូលក្នុងឧបករណ៍របស់លោកអ្នក
រីឯអ្នកប្រើប្រព័ន្ធប្រតិបត្តិ Android សូមចូលទៅ Play Store ដើម្បីស្វែងរកកម្មវិធីនេះឬលោកអ្នកអាចចូលទៅក្នុងគេហទំព័ររបស់វិទ្យុអាស៊ីសេរី www.rfa.org/ ខ្មែររួចចុចនៅលើពាក្យទាញយកកម្មវិធីព័ត៌មានវិទ្យុអាស៊ីសេរីនៅខាងស្ដាំនៃទំព័រដើម្បីបញ្ចូលកម្មវិធីណាមួយដែលលោកអ្នកត្រូវការសូមអរគុណជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារ៉ាដាសូមជូនព័ត៌មានបញ្ចប់ក្រុមគ្រួសារជនរងគ្រោះនិងអ្នកជាប់ឃុំឃាំងទាំង21នាក់ដែលត្រូវចាប់ខ្លួននៅពេលសមត្ថកិច្ចរដ្ឋាភិបាលបង្ក្រាបកម្មករក្នុងអំឡុងពេលប្រមូលផ្ដុំទាមទារដំឡើងប្រាក់ខែគោល$160កាលពីដើមខែមករាបានសម្ដែងការបារម្ភជាខ្លាំងចំពោះស្ថានភាពរស់នៅរបស់អ្នកជាប់ឃុំឃាំងទាំងនោះពួកគេស្នើឲ្យរដ្ឋាភិបាលដោះលែងឲ្យមានសេរីភាពឡើងវិញប្រធានសហភាពសហជីពកម្ពុជាលោករងឈុនឲ្យដឹងថាសហជីពកម្មករប្រមាណ20រោងចក្រដែលបានចាប់ផ្ដើមធ្វើកោតកម្មកាលពីថ្ងៃទី12រហូតដល់ថ្ងៃទី14មីនានឹងចូលធ្វើការឡើងវិញនៅថ្ងៃសៅរ៍នេះលោករងឈុនបន្តថាកោតកម្មលើកនេះបានជោគជ័យដោយសារតែក្រសួងកាងារបានប្រកាសនឹងលើកយកបញ្ហាប្រាក់ខែគោលមកពិភាក្សានៅពេលខាងមុខដ៏ឆាប់នេះកម្មករកម្មការិនីជាច្រើនអ្នកបម្រើការនៅរោងចក្រ Cambo Co-top បានដួលសន្លប់នៅក្នុងរោងចក្រនៅព្រឹកថ្ងៃទី14ខែមីនាការដួលសន្លប់នេះកើតឡើងមួយថ្ងៃក្រោយពេលពលករម្នាក់បានស្លាប់នៅពេលធ្វើការកាលពីថ្ងៃទី13ខែមីនាក្រុមកម្មករអះអាងថាពួកគេមានអាការៈណែនទ្រូងនិងថប់ដង្ហើមមុនពេលដួលសន្លប់មន្ត្រីយោធាខ្មែរកាលពីថ្ងៃសុក្រទី14ខែមីនាបានចោទប្រកាន់ទាហានការពារព្រំដែនថៃថាបានបាញ់សម្លាប់ពលរដ្ឋខ្មែរចំនួន15នាក់នៅពេលពួកគេឆ្លងដែនទៅទឹកដីថៃដើម្បីកាប់ឈើដែលមានតម្លៃមន្ត្រីយោធាខ្មែរបានដឹងថាពលរដ្ឋចំនួន12នាក់ត្រូវបានបាញ់សម្លាប់កាលពីខែមីនាហើយ3នាក់ផ្សេងទៀតត្រូវបានបាញ់ស្លាប់មួយសប្តាហ៍បន្ទាប់មកនៅពេលពួកគេចូលទៅកាប់ឈើនៅតាមព្រំដែនខេត្តព្រះវិហារទោះបីជាយ៉ាងណាក៏ដោយមន្ត្រីថៃបដិសេធព័ត៌មាននេះដោយអះអាងថាប្រសិនបើមានការបាញ់សម្លាប់ពលរដ្ឋខ្មែរច្រើនបែបនេះមែននោះរដ្ឋាភិបាលកម្ពុជាពិតជាធ្វើការតវ៉ាផ្លូវការជាមិនខានក្រុមហ៊ុនចិនឈ្មោះ Sino Hydro ដែលទទួលបានសិទ្ធិវិនិយោគលើគម្រោងសាងសង់ទំនប់វារីអគ្គិសនីនៅតំបន់ស្ទឹងអរ៉ែងខេត្តកោះកុងបានចាប់ផ្ដើមយកគ្រឿងចក្ររៀបចំឈូសឆាយផ្លូវចូលទៅកាន់តំបន់នោះដើម្បីតាំងទីកន្លែងសិក្សាអំពីទីតាំងភូមិសាស្ត្រនិងស្វែងរកទិន្នន័យបន្ថែមទៀតចំណែកក្រុមអ្នកភូមិបានសម្ដែងក្តីបារម្ភខ្លាចមានការបណ្តេញចេញហើយត្រៀមប្រឆាំងនឹងសកម្មភាពនេះព្រមទាំងទប់ស្កាត់មិនឲ្យមានការសាងសង់ទំនប់វារីអគ្គិសនីនៅតំបន់នោះសហគមន៍ជាតិជាដើមភាគតិចគួយដែលរស់នៅជុំវិញព្រៃព្រះរកាមកពី21ភូមិក្នុងស្រុកចំនួន3ក្នុងខេត្តព្រះវិហារបានធ្វើយុទ្ធនាការល្បាតព្រៃនិងបំពុះដើមឈើក្នុងគោលបំណងរក្សាការពារនិងទប់ស្កាត់បទល្មើសព្រៃឈើបណ្ដាញសហគមន៍ការពារព្រៃឈើឃុំសណ្ដានខេត្តកំពង់ធំអះអាងថាអាជ្ញាធរមានសមត្ថកិច្ចបានរារាំងពួកគេមិនឲ្យជួបប្រជុំគ្នាផ្សព្វផ្សាយអំពីសិទ្ធិមនុស្សនិងសេរីភាពរបស់អង្គការសមាគមគ្រូបង្រៀននៅអនុវិទ្យាល័យស្រុកបាណន់ម្នាក់ត្រូវបានក្រសួងអប់រំលុបឈ្មោះចេញពីក្របខ័ណ្ឌនិងកាត់ប្រាក់បៀវត្សជាច្រើនខែការលុបឈ្មោះនេះធ្វើឡើងស្របពេលដែលគ្រូបង្រៀនរូបនោះមានជំងឺធ្លាយក្រពះបញ្ជូនទៅសង្គ្រោះបន្ទាន់នៅប្រទេសថៃសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យយល់ថាជារឿងអយុត្តិធម៌ដោយសារការលុបឈ្មោះនោះធ្វើឡើងពុំបានសិក្សាពីហេតុផលឲ្យបានច្បាស់លាស់នោះឡើយលោកអ្នកនាងជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងរបស់វិទ្យុអាស៊ីសេរីសម្រាប់ពេលនេះចប់តែប៉ុណ្ណេះខ្ញុំបាទតាំងសារ៉ាដាព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាវិទ្យុអាស៊ីសេរីផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះ
ពេលព្រឹកចាប់ពីម៉ោង 5 កន្លះដល់ម៉ោង Mọi bí mật quốc gia, mọi yếu điểm quân sự đều nằm trọn trong tay họ. Và lúc này, người dân Việt Nam sẽ chính thức rơi vào ách nô lệ dưới bóng đêm đô hộ giặc Tàu một lần nữa. Người Tàu lại khởi sự sống bằng chính con người thực của họ với bộ mặt xâm lược, đô hộ. Thử hỏi, có người Trung Quốc nào dám nói rằng mình không phải là người Tàu và chống đối lại chính quyền khi thấy chính quyền, quân binh hà hiếp dân lành Việt Nam? Đó là chưa muốn nói đến sự hà hiếp đối với dân Việt, và sự vong thân của dân Việt lúc này hoàn toàn có lợi cho người Tàu nếu như họ xâm chiếm Việt Nam, bởi vì dân số của Trung Quốc quá đông đúc, nhưng nền kinh tế của họ đã tàn phá quá nhiều.